ចេញនេះចេញបាទមកជួបបងញ៉ាចង់ភ័យនេះដូចចាញ់ដូចចាញ់រិស័យញ៉ាបងបាទគោរពអញ្ញាតជំរាបសួរប្រិមិត្តឪពុកម៉ែបងប្អូនលោកពូលោកអ៊ំលោកតាលោកយាយបងប្រុសបងស្រីជាពិសេសខាងបងប្អូនឯកមន្ត្រីរាជការគ្រប់ជាន់ឋានៈស្ថាប័នអង្គភាពក្រសួងទាំងអស់ផងដែរដែលកំពុងតាមដាននៃការ live ផ្ទាល់របស់ K01 បាទប្រិមិត្តឯកកំពុងតាមដាននៃការ live ផ្ទាល់របស់ K01 គណៈពេលនេះគឺ K01 បាននាំប្អូនប្រុសសាលីដែលចេះរហូតទៅដល់ជាង10ភាសាបានមកជួបជាមួយនឹងអង្ញាបងបាទអង្ញាដួងឆាយដែរអង្ញាចិត្តធោះដែរប្រិមិត្តពុកម៉ែបងប្អូនគ្នា3ឈ្មោះគាត់ទៅកន្លែងណាក៏ស្គាល់គាត់ដែរកន្លែងណាគាត់ធ្លាប់ជួយទៅតនកាងញាមរស្ធំបាទហើយនៅទីនេះបាទក្រុមគ្រួសារសាលីបាទនោះសាលីបាទមានហេងបាទមានបងស្រីដែលជាឪពុកម្ដាយរបស់អសាលីបាទមានកិត្តិយសហើយមានអារម្មណ៍ថារំភើបមែនទែនមកតែមិនទាន់បានសួរទេអញ្ចឹងយើងស្ដាប់កិច្ចសម្ភារៈ K01 ជាមួយនឹងអង្គញាបងដូងឆៃបន្តិចសិនណាជម្រាបសួរបងបាទជម្រាបសួរបង K01 ជួបគ្នាម្ដងទៀតដែរថ្ងៃនេះហ្នឹងហើយញឹកហេជួបគ្នាក្រៅផ្លូវការញឹកក្នុងផ្លូវការយូរម្ដងបាទហើយនិយាយទៅបងណាជួបគ្នាក្នុងផ្លូវការការពីលើកមុនជួយផ្ដល់ផ្ទះឲ្យធ្វើទីស្នាក់ការបាទបងតាហ្នឹងហើយធ្វើទីស្នាក់ការអូខេថ្ងៃនេះក៏មកជួបជាមួយនឹងក្មួយៗដែលចេះច្រើនភាសាតបតាមការសន្យាដែលខ្ញុំបានជួយហើយក៏សូមថ្លែងអំណរគុណដល់សម្ដេចកតេប្រិទ្ធបណ្ឌិតប៊ុនណីហ៊ុនសែនដែលបានតែងតែគិតគូររហូតដល់ប្រជាជនកម្ពុជាជាពិសេសបងប្អូនដែលបានទៅជួបនៅខាងកាកបាទក្រហមកម្ពុជាហើយក៏បានថ្លែងមកគាត់រូបខ្ញុំមកពិតជាមហាកិត្តិយសសម្រាប់បុកខ្ញុំបាទនិងក្រុមគ្រួសារបាទដែលបានសម្ដែងគឺបុណានីថ្លែងអំណរគុណដែលបានជួយបងប្អូនយើងតបតាមការសន្យាយើងក៏បានមកជួបបងប្អូនជាមួយនឹងក្រុមគ្រួសាររបស់គាត់បាទហើយយើងក៏បានពិភាក្សាគ្នាក៏នឹងឲ្យពួកគាត់សម្រាប់ឲ្យពួកគាត់មកសិក្សារៀនសូត្រនៅទីក្រុងភ្នំពេញណាដែលយើងនឹងជ្រើសរើសសាលាឯកជនមួយចំនួនបាទយើងនឹងសម្រាប់យកសាលាឯកជនយើងអត់ចង់និយាយឈ្មោះសាលាទេបាទតែយើងនឹងសម្រាប់យកសាលាឯកជនមួយសម្រាប់គាត់សិក្សារៀនសូត្រក៏យើងបានឯកភាពគ្នារួចហើយបាទអញ្ចឹងសង្ឃឹមថាបងអូននឹងបន្តការសិក្សានៅព្រំពេញខ្លះជាតំពាំងស្រងរស្មីរបស់ប្រទេសកម្ពុជារបស់យើងហើយធ្វើម៉េចយ៉ាងណាក៏មកឲ្យបង K01 ដែលគាត់ខំស្រះស្រាយរត់ទៅដល់សៀមរាបជួបរហូតនាំមកដល់ទីនេះក៏មកគាត់នឹងអស់សង្ឃឹមតែមិនខំរៀនសូត្រខ្លះជាតំពាំងស្រងរស្មីដើម្បីបន្តអភិវឌ្ឍសង្គមជាតិរបស់យើងហើយក៏មានបញ្ហាមិនទៅជាច្រើនបាទដែលយើងខ្ញុំទទួលបានខមមិននិងមេសេករបស់ពូមីងបងប្អូនអ្នកនាងក៏ចង់ឆ្លើយតបដែរក៏ចង់សួរទៅកាន់គ្រួសាររបស់គាត់ជុំវិញការមិនទៅខមមិនសង្ស័យរបស់ពូមីងបងប្អូនអ្នកនាងចើទី1យើងនឹងសម្ភាសបងផ្ទាល់បាទថាបងឈ្មោះអ្វីអាយុប្រមាណបាទមកសលិតតោះសលិតចេះសូមអញ្ញាតតែម្ដងខ្ញុំចង់ឲ្យអញ្ញាបងតតទៅជាមួយអូនសលិតជាមួយនឹងក្រុមគ្រួសារហ្នឹងហើយហ្នឹងហើយបាទអូខេទៅម្ចាស់ចំលួយផងធ្វើជាវិធីកោសម្ភារតែម្ដងយេវិធីកោកាត់បងK01អូខេចឹងខ្ញុំសួរបងសលិតអាយុប្រមាណក្នុងឆ្នាំនេះបាទសួរបាទមកទីសលិតអាយុ14ឆ្នាំរៀនថ្នាក់ទី9នៅសាលាអនុវិទ្យាល័យ Stephen Masuchin Hun Sen ស្រស្រងនៅក្នុងភូមិរហាសង្កាត់នគរធំក្រុងសៀមរាបខេត្តសៀមរាបអូខេហើយបងអាយុ14ឆ្នាំប្រហែលគីឡូថ្ងៃហ្នឹងខ្ញុំអាយុ20អាយុខ្ញុំគីឡូ24គីឡូអាយុ14ឆ្នាំហើយកពស់កពស់ឈរមើលតែបងអត់ដល់ឈរមើល
ចង់ប៉ិនគ្នានេះអ្នកបងប្អូននេះយុម៉ានទី11 14 12 14ចិត្តប៉ិននេះឯណាបាទប៉ិនគ្នាណាចង់ធំជាងបងប្អូនចង់ខ្ពស់ជាងហ្នឹងហើយដោយសារមិនបានយើងមានទួចដោយសារពេលដែលយើងទៅលក់នៅតាមប្រាសាទហ្នឹងពេលដែលយើងលក់ហ្នឹងតើរបស់ដែលក្មួយស្ពាយយូហ្នឹងតើមានទម្ងន់ប្រហែលគីឡូប្រហែលប្រហែលគីឡូ20គីឡូបាទស្រាប់ថ្លឹងជីងគេដាក់បាក់ជីងអូបាក់ជីងមិនបាក់គីឡូ20គីឡូជីងយូហ្មងកូនជីងនិយាយខ្ញុំដឹកមួយស្ពាយដើរលក់ទៅធ្ងន់ពេកយកស្មាដោះឲ្យថ្លឹងបន្តិចពេលថ្លឹងជីងគេទៅបាក់ហើយស្រាប់ជីងទៅតលាក់លើជីងគេទៅទៀតសងអត់ចាគេទៀតសងអត់ទៀតសងណាទៀតសងដាក់រត់ចោលជីងបណ្ដាលអូខេហើយស្ពាយ20គីឡូធ្ងន់ណាបើយើង20គីឡូស្ពាយ20គីឡូហើយបាទហើយឥឡូវបានរៀននៅសាលាហ្នឹងឥឡូវដូចអត់តន់ដូចឥឡូវស្ទុំចូលកងថ្មីហ៎បាទថ្មីថ្មីនេះណាមានបានចូលកងនៅបវេសនាការថ្មីចូលហើយចូលហើយទៅពេលយើងមកព្រំពេញដូចសង្ឃឹមថាលោកនាយកសាលាបើសិនជាបានមើលតាមការឡាយសូមជួយសម្រួលបាទឯកសារក៏ដូចជាបាទឯកសារក៏ដូចជាបន្ទុកដើម្បីធ្វើការផ្ទេរមកបន្តការសិក្សារៀនសូត្រតបតាមការជំនួយបាទជំនួយអាហាររូបករណ៍របស់ខ្ញុំបាទរហូតដល់មហាវិទ្យាល័យហើយពេលរៀននៅភ្នំពេញយើងរៀនចំណេះទូទៅនិងភាសាចុះដល់ពេលយើងដល់វិស័យវិទ្យាល័យមហាវិទ្យាល័យចង់ចាប់យកជំនាញអ្វីតែធ្លាប់គិតទេថាចង់រៀនជំនាញអ្វីបាទតាមខ្ញុំគិតខ្ញុំចង់ចាប់យកជំនាញជាមគ្គទេសទេសចរតែទេចោបាទអូខេទេចោអូខេប្រកែប្រូប្រូបាទហ្គាយអ្នកធ្វើហ្គាយបាទអូខេអញ្ញាបងសង្កាត់តិចមិញមកតាមផ្លូវមិញខេសមួយធ្វើការឡាយក្នុង account ដើម្បីប្រាប់ប្រិមិត្តអស់នេះឲ្យតាមដានការឡាយទីនេះអញ្ចឹងខ្ញុំប្រិមិត្តសំណពយគាត់និយាយវិសានេះវិសានោះអញ្ចឹងចាំខ្ញុំនិយាយមួយគាត់ខ្ញុំនិយាយចិនមួយគាត់ឡើយតែក៏វាថាអត់ទេចាំទៅនិយាយជាមួយអង្គញាបុត្រកំឡាំងទៅនិយាយអង្គញាបងកំឡាំងអូនិយាយទៅប្រើកំឡាំងទៀតអូបងថ្ងៃមិនបងនិយាយច្រើនណាកាងារបងច្រើនបងនិយាយច្រើនអូពូឡាអូទៅមកថ្ងៃហ្នឹងហ៎បើឮថាបងត្រឡប់ទៅវិញថ្ងៃមុនថាឈឺហ៎អូនធំមួយសួរខ្លួនអូនធំនៅទៀតមានឯងសួរខ្លួនអូខេចាំមានបងប្អូននៅជួយមើលទេមុនហ៎ញ៉ាំតមកសៀមរៀបវិញថ្ងៃហ្នឹងជាគេជាឡានឈ្មោះជាឡានក្រុងជាយុគមិញមកជាមួយណាអូនជាទីវាស្បុកពេលអូអូខេអូខេមកពី10អាមកដល់អូខេអូខេហ្នឹងហើយមកជាមួយឡានរបស់ទីបាទអូខេអូខេចាឥឡូវមើលសួរបងអូនវិញឥឡូវមើលណែនាំខ្លួនមើលព្រោះអីដោយសារតបតាមការសំណពររបស់ពូមិញបងប្អូនទាំងអស់គ្នាដែលបាននិយាយថាមានបងប្អូន2នាក់សំណពរខ្ញុំជួយទាំង2នាក់អញ្ចឹងឥឡូវខ្ញុំសម្រេចចិត្តថាជួយផ្ដល់អាហារូបករណ៍ពួកគាត់ទាំង2នាក់រហូតដល់មហាវិទ្យាល័យបាទទាំង2នាក់ជួយឧបត្ថម្ភអាហារូបករណ៍ទាំង2នាក់តែម្ដងអញ្ចឹងឥឡូវសូមបងប្អូនមួយមួយទៀតណែនាំខ្លួនសូមជម្រាបសួរខ្ញុំបាទឈ្មោះធុតសាស្វាគមន៍ជម្រាបសួររៀនបាទបាទរៀននៅសាលាមានមកសាហ៊ុនសែនស្រស់ស្រង់អូខេតោះសាសាសម្បាច់ហ៊ុនសែនស្រស់ស្រង់បាទអូខេហើយថ្នាក់ទី5ទី5ហ្មងហើយបងអូនអាយុប៉ុន្មានអាយុ11ឆ្នាំ11ឆ្នាំហើយមានតែជួយលក់ម៉ាក់មួយបងហ្នឹងហើយបាទតែជួយលក់គាត់តាំងពីអាយុប៉ុន្មានខ្ញុំជួយលក់គាត់តាំងអាយុ8ឆ្នាំ8ឆ្នាំចុះសលីបទៅជួយតាំងពីអាយុ10ឆ្នាំយ៉ាងចឹងតែលក់តាណាគ្នាព្រោះយើងអាយុខុសនេះ3ឆ្នាំមក4ឆ្នាំខ្ញុំលក់មុនបងខ្ញុំលក់មុនបងអូន
ទៅជួយលោកមកឲ្យ20គីឡូអីទម្ងន់1គីឡូហ្នឹងហើយដាក់បានខ្លាំងហ្នឹងមែនអានេះដាក់ដៃចុះមួយ1គីឡូហ្នឹងហើយដល់20ហើយដល់ពេលដល់ពេលលើកស្ពាញតម្ងន់ប៉ិនគ្នាតែធរអង្គដូចគ្នាអង្គធ្ងន់ស្នាស្នាជាងបងធ្ងន់ជាងអូខេដល់23ស្ពាញ23ហើយហើយពេលលក់នៅក្នុងការលក់មានឯគេខ្លះលក់អីខ្លះនៅក្នុងកន្ត្រក់លក់មានឯខ្លះលក់កបលក់ខ្លុយលក់ផ្លិតលក់អនុសាវរីយ៍លក់ផ្ទះសោលក់អីគេតែកែចោលនិយាយទៅសម្ភារៈយើងលក់ទាំងអស់គឺជាលក្ខណៈគ្រឿងអនុសាវរីយ៍ដែលមានតំណែងប្រាសាទអង្គរវត្តប្រទេសយើងបាទលក់បានហើយលក់គ្រឿងអនុសាវរីយ៍សូវីនីរឲ្យភ្ញៀវទេសចរបាទហើយសប្បាយចិត្តអត់ដែលពូបានផ្ដល់អាហារូបករណ៍ឲ្យមករៀននៅភ្នំពេញសប្បាយចិត្តហើយចុះក្មួយចង់រៀនថ្នាក់ពេលដែលរៀនចប់ចំណេះទូទៅចប់ទី12ណាពេលយើងចូលទៅសកលវិទ្យាល័យមកយើងចង់ចាក់យកជំនាញអីដែលយើងខ្លួនយើងចង់ណាខ្លួនយើងប្រាប់ប្រណងប្រាថ្នាខ្ញុំចង់ធ្វើកាយចឹងចង់ធ្វើដូចគ្នាអញ្ចឹងអ្នកនាំភ្ញៀវកាយដូចគ្នាអញ្ចឹងមកគឺយាយចំណោចិត្តរបស់យើងមិនមែនម៉ាក់ប៉ាចង់ឲ្យធ្វើទេអូខេគាត់ឲ្យខ្ញុំធ្វើជាដុកទ័រអូខាងទៅចាំបានធ្វើដុកទ័រហើយចុះក្មួយធ្វើដូចបងដែរបាទហើយចុះថ្ងៃក្មួយចេះប្រមាណភាសាច្បាស់ចេះហើយច្បាស់ជាងគេអង់គ្លេសចិនខ្មែរពីរភាសាចុះពីរអ្នកហ្នឹងបើណាគេចេះចិនខ្លាំងជាងអង់គ្លេសអង់ចិនណាហើយចុះអង់គ្លេសណាគេចេះខ្លាំងជាងពីរអ្នកបងដែរបាទបាទចូលស្ដាប់រៀនទេតែមានគេសម្ភាសចិនតែមានគេពូសម្ភាសចិនហើយសម្ភាសអង់គ្លេសខ្សោយអូខេអូខេដល់ឡើងអង្គុយចាស់សិនហ្នឹងហើយអង្គុយចាស់សិនហើយអង្គញ៉ាំបងទៅកាពាក់ពេទៅសម្ភាសគាត់មុនដំបូងថ្មីថ្មីបាទគាត់ខ្លាំងតែនិយាយថាគាត់របៀបរស់រាយពេលនេះគាត់ពលឡានយកមិញពលឡានយកមិញម៉ោង12គាត់នៅពេលហើយពលឡានមិនគេគេលើតុកហ្នឹងហើយបងមិនគេគេលើតុកហ្នឹងអញ្ចឹងគំថាអញ្ញាបងអត់អត់បញ្ហាអត់អីអត់អីហើយក៏ត្រឡប់មកវិញក៏មកសំភារបងបងប្រុសបងស្រីដែលជាពុកជាម្ដាយបាទមើលបងសុំណែនាំខ្លួនខ្ញុំបាទខ្ញុំសុំខ្ញុំបាទខ្ញុំសុំបាទតោះបងប្រុសមិនបងប្រុសមិនបាទខ្ញុំសុំសុនវុធីបាទជាអាណាព្យាបាលរបស់ខ្លួនកូនទាំងពីរនាក់អណាគតអ្នកបដាបងហើយអតីតអ្នកបដាអញ្ចឹងបាទបដាជំនាន់ណាជំនាន់ពលិកជាតលឹកបុលវាយសម្ដេចពៀនជំនាន់បដានៅភ្នំពេញឬបដានៅស៊ីភិតបដានៅភ្នំពេញអញ្ចឹងអូអានេះណាស់បាទរាប់ខ្សែឈ្នះខ្ញុំចាញ់បន្ទុកជាតពីដងខ្ញុំឈប់ដាល់ដែរចាក់ពីដងបាទចាញ់ពងចាញ់វាយពៀនមកសម្ដេចហ្នឹងពៀនវាយចូលបាទពីដងបាទពីដងគីឡូបាទគីឡូ48ម្ដងគីឡូ54ម្ដងវាយពីលេខឈ្នះពៀនទេពៀនអត់ដែរឈ្នះចាញ់ពងគេបាទអូខេចុះមកនិយាយពីឆាក់ជីវិតបងពីមុនបងធ្វើអីគេតាំងពីក្មេងមកធ្វើអីគេស្រុកបំបត្តិនៅណាឆាក់ជីវិតខ្ញុំពីដើមខ្ញុំនៅខេត្តបាត់ដំបងបាទបាទហើយជាអ្នករៀនសូត្រ
អសរសាស្ត្រខ្មែរធម្មតាទេបើរៀនបានថ្នាក់ទី10ទេបាទហើយចំណងជំនួយចិត្តហ្នឹងចង់ចូលចិត្តគូគំនូរបាទអញ្ចឹងខ្ញុំរៀនបានថ្នាក់ទី10ហ្នឹងខ្ញុំរៀនកលូបដាសិក្សាបដាបាទដល់ទៅខ្ញុំរៀនបាន2ឆ្នាំឆ្នាំ1996 95 96រៀនអង្គបាទគំនូរនៅអង្គការ UNESCO បាទគូគំនូរហ្នឹងបាទដល់ចូល97ខ្ញុំរៀនបាន2ឆ្នាំទីក៏គ្រូគេឈប់បាទចប់អស់ហ្នឹងទៅខ្ញុំក៏ដាក់ពាក្យទៅចូលប្រឡងទៅខ្ញុំផលិតមានតែ19ឆ្នាំប្រឡងទៅគ្រូបាទបាទហើយគេជាប់ទៅគ្រូជាប់គ្រូនៅអង្គការ UNESCO ហ្នឹងបាទហើយខ្ញុំក៏បរៀនបន្តបាន3ឆ្នាំបាទបរៀនសិស្សរៀនបាន3ឆ្នាំបាទ3ឆ្នាំក៏អង្គការ UNESCO រៀនបរៀនណាមកបរៀនអង្គការមកបរៀនអង្គការបាទអង្គការ UNESCO នៅភ្នំពេញអត់ទេនៅបាត់ដំបងបាត់ដំបងនៃជការសម្រាប់អូណ៎ណ៎ណ៎បាទដល់ពេលអញ្ចឹងក៏វាចាប់អនាគតអង្គការឬដាច់អនាគតវាអត់មានឯហ្វមចង់និយាយថាអត់មានចំនួនបន្តទៀតទៅអស់ហើយបាទខ្ញុំក៏ឈប់ទៅក៏ខ្ញុំដើរគូពហិយឬអីហ្នឹងបាទគូតាមវាតាមអីទៅជួបគាត់បាទតែជួបគាត់ហ្នឹងជួបគាត់មុនប្រកួតបដាលវាជួបគាត់ហ្នឹងបដាលអញ្ចឹងតែខ្ញុំនៅបដាលនៅក្មេងនេះបាទ17អញ្ចឹងបដាលហើយបានបដាលមុនចូលគ្រូមុនខ្ញុំបដាលមុនបដាលហើយបានចូលជាគ្រូបានចូលគ្រូគ្រូមិនឆ្ងាយបានជួបគាត់ជួបគ្នានៅណាគឺកកកងតែកកកងអូខេហើយកាលនោះពេលទៅជួបគាត់នៅធ្វើគ្រូជួបគាត់នៅដើរគូវិញដើរគូរូបគូជួបធ្វើជាគ្រូហើយបាទជួបដើរគូហើយបាទអូខេអូខេជួបនៅកកកងហើយរស់នៅកកកងអត់ទេខ្ញុំដើរគូទៅគូដល់កកកងបាទគូបានគាត់នៅមកការនៅស្រុកកណ្ដាលគាត់នៅតកែបាទហើយក៏ទៅរស់នៅបាត់បងរស់នៅបាត់បងមកនៅបាត់បងប្រហែលឆ្នាំបានទៅខ្ញុំរស់នៅបាត់បងស្រុកកំណើតឯងដល់ពេលសាការោស៊ីវាសើម្រងដំទៅរៀនទៅសៀមរាបទៅតែយើងមានជំនាញការផ្នែកគូគេទៅដល់សៀមរាបដំបូងគេធ្វើការងារកម្ពុជាដែរបាទបាទទៅដល់សៀមរាបអត់មានផ្ទះអត់មានបងប្អូនទេសុំផ្ទះគេទេបើសាររោស៊ីវាសៃធុនសុំផ្ទះគេនៅទៅខ្ញុំទៅទៅសំរងបានខ្លះខ្ញុំធ្វើទឹកសណ្ដែកយូរទៅបាទទឹកសណ្ដែកតែមួយថ្ងៃឆ្នាំ10000ទៅទិញហូបប្រាក់5000និយាយប្រាក់បានបាទនិយាយលឺតិចបងឲ្យបងប្អូនពុកមីងគាត់ស្ដាប់ផងចាខ្ញុំទៅនៅសៀមរាបដំបូងសុំផ្ទះគេនៅបាទចាសុំអនុញ្ញាតផ្ទះគេនៅខ្ញុំចង់តោះដាក់ក្រែបាទហើយគូកនុគាត់គូកនុគេអស្គាល់ឯងគេអញ្ចឹងវិញបាទព្រោះអីដោយសារគេអស្គាល់គេថាគេមានមូលគេសាច់សាច់អញ្ចឹងយើងទៅគូថ្មីអញ្ចឹងគេអញ្ចឹងវិញគេតែងទេចាហ្នឹងគឺថាដល់យើងមានគូបានមួយ10ផ្ទះ20ផ្ទះ30ផ្ទះណាសុំគេគេថាគេមានកលូវិសាលច្រើនគេលក់ដាច់អីអញ្ចឹងគេថាគេលក់ដាច់គេជួយយកបាទហើយយើងទុកសិនដល់ទៅចាខ្ញុំអត់យើងអត់មានអីសម្រាប់គូគងគ្រួសារអញ្ចឹងខ្ញុំក៏នៅជាមួយម្ចាស់ផ្ទះហ្នឹងគងគាត់ធ្វើទឹកស្ដាច់លក់បាទចាគាត់ក៏ថាគាត់អ្នកធ្វើឲ្យខ្ញុំទៅលក់ទៅដើម្បីបានចំណេញមកចែកគ្នាបាទចំណេញចែកគ្នាអញ្ចឹងពេលចំណេញបាន20000គាត់ឲ្យយើង10000គាត់10000អ្នកពាក់ដាលចាអ្នកពាក់ដាលនៅពេលយូរយូរទៅខ្ញុំសំដៅបានគាត់ជាដេគាត់ថាគាត់ឈប់ធ្វើលក់ហើយអនឡាញធ្វើលក់ទៅបងដេទៅតាវិញតែគាត់ក៏ដេតាទៅឲ្យយើងធ្វើលក់ទៅក៏បានចំណេញថ្ងៃណា15000ពីបងធ្វើដបងគេមុខរបងគេធ្វើឲ្យគេលក់ទៅស្ដាយដបងគេនៅស៊ីមរៀងមួយបីដបងគេមកលក់ទៅស្ដាយគេលក់ទៅស្ដាយតែពេលខ្ញុំលក់ទឹកស្ដាយបាន4 5ខែខ្ញុំហត់ពេកទៅពិបាកពេកខ្ញុំជប់លក់ស្ដាយខ្ញុំលក់ស្វាយម្នាស់ឲ្យភ្ញៀវម្ដង
និយាយទេសចរចាខ្ញុំទេសចរម្ដងលក់នៅប្រាសាទតាព្រំហ្នឹងចាសម្រាប់ពេលយើងទៅដល់ដំបងគឺរស់នៅក្នុងចិត្តប្រាសាទតាព្រំហ្នឹងហ្មងតាំងពីទៅសៀមរាបដំបងរហូតដល់បច្ចុប្បន្នហ្នឹងប្រហែលឆ្នាំហើយដែលរស់នៅសៀមរាបចិត្ត10ឆ្នាំហើយ7ឆ្នាំអូខេចាំហើយមកលក់គ្រឿងម្ដងដល់ពេលណាបានបាយកំណត់ទៅលក់គ្រឿងអនុស្សាវរីយ៍មកចេញពីលក់ម្ដងទៅធ្វើឲ្យទៀតចេញពីលក់ម្ដងហ្នឹងចាប់ផ្ដើមលក់គ្រឿងអនុស្សាវរីយ៍ហ្នឹងឯងចេញលក់នុកសាវរីហ្នឹងចេះលក់នុកសាវរីគ្រឿងនុកសាវរីបានប្រហែលឆ្នាំហើយលក់បានប្រហែលជា2ឆ្នាំហើយប្រហែល2ឆ្នាំហ្នឹងទេចឹងបានថាក្មួយក្មួយទៅលក់2ឆ្នាំហ្នឹងដែរកូនលក់3ឆ្នាំជាងមុនលក់ឆ្នាំចឹងកូនលក់លក់មុនបងលក់ស្វាយហ្នឹងកូនដើរលក់ដែរតែញ៉ៃកូនរឹកលក់អូចាកូនលក់ជាមួយយើងក្មួយទុំចាប់បានលក់3ឆ្នាំហ្នឹងទេគេទុំចេះភាសាហើយ3ឆ្នាំហ្នឹងជាមួយភ្ញៀវទេសចរចេះអង់គ្លេសនឹងយើងរៀនពីសាលាមកឬមិនដាលក់ចេះចេះពីដាលក់និយាយទៅអត់ដែរបានចូលសាលារៀនភាសាអង់គ្លេសទេអត់ផងខ្ញុំមិនបានយើងចាក់បានពេលភ្ញៀវទេសចរគាត់និយាយមកបងខ្ញុំលក់តើខ្ញុំចេះភាសាអង់គ្លេសចេះតែ $1 $1 $1 $1 $1 $1 $1 $1 $1 $1មែនអេនដល់ខ្ញុំតែខ្ញុំចេះញ៉ៃគេជួយញ៉ៃយូរទៅស្រាប់បានចាប់ទៅស្ដាប់បានទៅចាប់បានទៅចេះញ៉ៃតិចទៅដល់លក់ដល់ញ៉ៃអង់គ្លេសលហូតថាខ្ញុំជួយភាសាថៃញ៉ៃអង់គ្លេសជួយចិនញ៉ៃអង់គ្លេសចាំណាពេលដែលក្មួយចាក់ចិនមកមួយឆ្នាំហើយបាទថាទុំតាមរយៈជនភ្ញៀវទេសចរចិនបុកមកច្រើនបាទញ៉ៃចាប់បានចេះចិនក៏ឲ្យខ្ញុំទៅលក់នៅតាមមកខែទៅបាក់ខែមានចិនច្រើនខ្ញុំបាក់ខែតែគេឡើងមើលថ្ងៃលិចហ្នឹងជួយខ្ញុំបាក់ខែពីប្រហែលតាគុំឆ្ងាយហើយបងជិះម៉ូតូជូនមកចាតោជិះម៉ូតូអសំតារេមកលៀងអាមតោជិះទៅជួបបងឯមុនហ្នឹងឯងចាពួកឯមុន3 4នាក់ទៅលក់យូរទៅចេះភាសាចិនម្ដងបន្តិចជួបចិននិយាយចិនពេលលក់នៅភាសាតាប្រុងយូរឃើញគេនិយាយភាសាថៃរៀនតាមតែនិយាយភាសាវៀតណាមតាមគេនិយាយភាសាតែគេខ្ញុំឃើញមិត្តភក្តិខ្ញុំនៅសាលាគេល្បីបាត់នឹងទៅខ្ញុំក៏សុំទូរស័ព្ទគេមើលគេចង់ឲ្យមើលតែពេលនេះទៅខ្ញុំឃើញគេស្ដាប់មិនរួចស្ដាប់តែទៅរៀនជ្រៀងខ្លួនឯងតិចទៅពេលទៅរៀនហ្នឹងពេលទៅលោកហ្នឹងមានប្រើទូរស័ព្ទអត់ទេអត់ហងចុះអត់ទូរស័ព្ទមិនហៅប៉ាឲ្យមកយកទៅមិនអត់ទេគាត់ដើរទៅដល់ទេតែពេលយើងមកលក់នៅប្រាសាទបាក់ខែពេលដែលយើងចង់ឲ្យតាមកយកទៅផ្ទះយើងកង់ទៅទីទួយអូទៅប្រាសាទបាក់ខែទៅជាមួយចាអូក៏ទៅផ្ទះទេមកទៅជាមួយនៅផ្ទះទៅដល់ជីកង់នៅជិតនៅផ្ទះពីផ្ទះទៅលក់កន្លែងលក់ប្រាសាទទៅព្រំប្រហែលជា3គីឡូដីជីកង់ទៅចាកង់ទៅម្នាក់មួយម្នាក់មួយហើយកង់3នាក់មានកង់តែ2ឯងកង់ពីមួយនោះកណ្ដាលគ្នាទៅវិញទៅមកធ្លុះគ្នាតែរហូតជាងមើលចាំមើលអូខេខ្ញុំមើលបងគេថាមើលសម្រាប់គ្រូកន្លែងគាត់នៅមិនឲ្យចិត្តស្លាបាទបាទគ្រូគាត់ក្នុងការគាត់ធ្វើដំណើរហ្នឹងហើយហើយអានេះដើម្បីជំរះមិនតិលណាសង្ស័យព្រោះមានអ្នកខ្លះគាត់ខមមិនចូលមកក្នុង Facebook របស់ខ្ញុំណាបាទអ្នកខ្លះខមមិនមកក្នុង Facebook របស់ខ្ញុំគាត់ផ្ញើសារមកខ្ញុំអញ្ចឹងបានស្ដាប់ពីដំណើរជីវិតរបស់បងពីការតស៊ូរបស់បងទៅរាល់ថ្ងៃហ្នឹងគឺខ្ញុំសង្កេតឃើញថាអ្វីដែលគេខមមិននិងមេសសេចមកដូចជាវាមិនវាផ្ទុយពីការពិតអញ្ចឹងធ្វើឲ្យខ្ញុំមានមន្ទិលសង្ស័យអញ្ចឹងខ្ញុំចង់សួរសំណួរត្រង់ទៅបងបើមនុស្សខ្ញុំត្រង់ចង់សួរត្រង់ព្រោះមានគេខមមិនមកមេសសេចថាបងមិនមែនក្រទេហើយបើក្រក៏មិនមែនធនាគារឲ្យឆ្លៃលុយដែរណាសំណួរគេសួរអញ្ចឹង
ចឹងឥឡូវសូមសួរសំណួរនឹងមុនចឹងថាតើបងខ្ចីលុយធនាគារហ្នឹងមានអ្វីទៅតម្កល់ធនាគារហើយខ្ចីលុយធនាគារយកទៅធ្វើអ្វីហ្នឹងហើយដើម្បីជំរះមន្តើសង្ស័យឲ្យពូមីងបងប្អូនទាំងអស់គ្នាដែលគាត់តាមដានគាត់គ្រប់គ្រងគាត់ចង់ដឹងបាទអញ្ចឹងសំណួរហ្នឹងគឺសំណួរចាក់ដោតសំខាន់អញ្ចឹងសូមបងប្រុសបងស្រីបកស្រាយសំណួរហ្នឹងហើយនឹងខ្ញុំមានសំណួរបន្ទាប់តទៅមកខ្ញុំនឹងសម្ភាសនិយាយភាសាចិនជាមួយបងសាលីតជាមួយនឹងក្មួយក៏ដូចជានិយាយអង់គ្លេសបាទអ្នកនឹងវាប្រិមិត្តក៏បងចាំតាមហ្នឹងហើយតិចទៀតខ្ញុំនិយាយចិនអស់ពួកគាត់អត់ដឹងថាខ្ញុំចេះចិនទេបាទអ្នកគ្រប់គ្រងពូវិញមកបងទាំងអស់គ្នាគ្រប់គ្រងច្រើនអត់ថាខ្ញុំចេះចិនទេតែឡើងអាហ្នឹងបង្ហាញពីសមត្ថភាពចិនតិចចុះបាទហើយតិចទៀតជាងអបតផងអូខេឥឡូវសួរបងប្រាប់បងស្រីបញ្ហារឿងជ័យជពាក់បំណុលធនាគារប្រហែល3-4,000-50,000 ដុល្លារហ្នឹងតើបានអ្វីទៅតម្កល់បាទហើយពីដើមហេតុនៃការខ្ចីធនាគាររហូតដល់បច្ចុប្បន្នហ្នឹងនៅខ្វះធនាគារយ៉ាងម៉េចមកជំរះមិនតិលនឹងមួយបាទសូមគោរពអរគុណដល់លោកអាយអាដាមចានិងលោកអ៊ុនទាវចាអូលោកអញ្ញាចាហើយរឿងនេះរឿងដែលនាងខ្ញុំនិយាយគឺជាការពិតទាំងអស់បើសិនជាមិនពិតទេលោកអញ្ញាអាចស៊ើបអង្កេតបានតាមស្រុកតាមភូមិដែលនាងខ្ញុំរស់នៅសប្ដាហ៍ចាជាដំបូងនាងខ្ញុំមកសូមផ្ទះខ្ញុំហៅគាត់ម្ដាយធေါ်សុំគាត់កថាឲ្យនៅទៅដាក់ក្រែដាក់អីចាគាត់ឲ្យដាក់ក្រែដាក់អីចង់ដឹកក្រៅផ្ទះគាត់មិនព្រោះចាំឈ្មោះគាត់ផងបងឈ្មោះម្ដាយធေါ်គាត់ឈ្មោះឯងក្នុងភូមិណានៅភូមិលហាលគាត់ឈ្មោះម៉ាក់យ៉ានខ្ញុំហៅគាត់ថាយ៉ានចាអរគុណគាត់អរគុណគាត់ឯគាត់ជួយផ្ដល់កន្លែងឲ្យនាងខ្ញុំស្នាក់នៅហើយក៏ឲ្យនាងខ្ញុំបានមានខំប្រឹងប្រែងឲ្យមានកន្លែងឲ្យកូននៅត្រឹមត្រូវហើយចាលោកណែនាំចាហើយគាត់ក៏ជួយលក់ជួយអីអញ្ចឹងចាក៏អរគុណមែនទែនហើយក៏អរគុណអ្នកនៅតំបន់ហ្នឹងក៏គេជួយជ្រោមជ្រែងខ្ញុំច្រើនដែរគេអាណិតខ្ញុំដោយសារខ្ញុំឃើញខ្ញុំអត់អីអញ្ចឹងណាចាក៏អរគុណទាំងអស់គ្នាហើយរឿងនេះខ្ញុំមានខ្ញុំនិយាយនេះគឺជាដំបូងខ្ញុំនៅផ្ទះគាត់នៅទៅក៏ពិបាកពេកលិចផងអីផងភ្លៀងផងអីផងក៏អន្សំលុយកាក់បានបន្តិចបន្តួចជាមួយប្តីហ្នឹងប្រហែលជា 3-4,000 ក៏អន្សំបានក៏មុនដំបូងអត់តាន់បានទេនៅប្រហែលជាជិត1ឆ្នាំមកពេលហ្នឹងក៏គេមានម៉ូយគាត់ចេះដើររកសួរគេទៅគេឃើញរូបគាត់ស្អាតក៏គេចេះជួយទិញបាទជួយទិញទៅមានម៉ូយទៅគាត់គូបានគាត់ចាគាត់គូបានគាត់ចេះតែខ្ញុំមកផ្ទះហ្នឹងបាទចាខ្ញុំចូលចិត្តចឹងហ៎ចាខ្ញុំដាក់សាកោវត្តអីចឹងទៅខ្ញុំមកខែក្រោយបាទស្អាតចាគាត់គូបានទៅគាត់អន្សំទុកទៅហើយខ្ញុំលក់បានហ្នឹងទិញម្ហូបបន្តិចបន្តួចខ្ញុំចំណេញបាន12,000ក៏កូនរៀនខ្លះយើងទិញអីញ៉ាំខ្លះតែគាត់គូបានក៏ទុកទៅអន្សំបាន 4-5,000 ក៏សម្រាប់ចិត្តថាទៅទិញដីហ្នឹងថាដើម្បីទិញហ្នឹងលក់ហ្នឹងវាហត់ពេកថាចង់ទិញបានចិត្តមាត់ខ្នល់ទៅដើម្បីយើងប្រកបអាជីវកម្មនៅផ្ទះបាទមើលបងប្រាប់មើលដីផងអ្នកណាឈ្មោះអីទីតាំងណាភូមិណាចាដល់ពេលទៅក៏ខ្ញុំសម្រាប់ចិត្តទិញដីទៅគាត់លក់ឲ្យ10,000ជាងក៏មានលុយតែ10,000គាត់ក៏ម្ចាស់ដីហ្នឹងក៏ក៏ឲ្យខ្វះខ្លះចាឲ្យខ្វះខ្លះទៅក៏ពេលដល់ថ្ងៃដែលគាត់ថាងគាត់អត់មានលុយទេខ្លួនឯងរកលុយឲ្យអ៊ំមកក៏ខ្ញុំថាងចឹងអ៊ំកាត់ប្លង់មកខ្ញុំអត់មានលុយទេអ៊ំកាត់ប្លង់ហ្នឹងពេលដែលខ្ញុំទិញឲ្យលុយគាត់ខ្លះហ្នឹងខ្ញុំក៏ថាធ្វើកិច្ចសន្យាប្តីមេដៃហីតែអត់តាន់ទៅនៅដីហ្នឹងទេខ្ញុំនៅតែអាផ្ទះផ្ទះកន្លែងផ្ទះគាត់ឲ្យនៅម្ដាយហ្នឹងចាដល់ពេលទៅពិបាកពេកក៏ទៅសុំអប្សរាធ្វើតោមនៅធ្វើតោមតែពេលនេះទិញដីទៅទិញដីហ្នឹងហើយចាដីហ្នឹងគាត់មានខ្ទមស្រាប់ដីគាត់ហ្នឹងមានទ្រុងមាន់បាទចាទ្រុងមាន់ហ្នឹងក៏ខ្ញុំទៅនៅទ្រុងមាន់គាត់នឹងឯងទៅនៅលើដីហ្នឹងហើយបានទៅនៅដីអប្សរាធ្វើតោមផ្សេងទៀត
អរេទៅនៅដីហ្នឹងកន្លែងដែរហ្នឹងឯងប៉ុន្តែយើងសុំកន្លែងហ្នឹងគេមានដីហ្នឹងតំបន់អប្សរាតែពេលដែលយើងធ្វើផ្ទះយើងត្រូវសុំច្បាប់ពីអប្សរាបើគាត់ឲ្យធ្វើបានយើងធ្វើបានចាចាបើគាត់អត់ឲ្យធ្វើយើងធ្វើអត់បានទេតែសុំច្បាប់ទៅគាត់ថាធ្វើអត់តានបានទេព្រោះយើងថ្មីអីចឹងពូចាក៏អត់ធ្វើទេក៏គាត់មានទ្រុងមាន់គាត់ប្រហែលជាដាក់បានមួយក្រែក៏ខ្ញុំដាក់ក្រែចូលទៅក្នុងទៅឲ្យកូនគេនឹងក្នុងខ្ញុំចង់តង់ដាក់ក្រែគេនឹងក្រៅចាហើយចង់តង់ទៅក្រោយទៀតដាក់ដាំបាយដាំអីចឹងពូចាហើយក៏ខ្ចីគាត់មកយកលុយទៅក៏ខ្ញុំទៅសម្រាប់ចិត្តថាឲ្យគាត់កាត់ឲ្យគាត់និយាយមួយមេភូមិទៅដើម្បីកាត់ប្រកាន់ដៃនឹងឲ្យខ្ញុំយកទៅដាក់ធនាគារយកលុយមកឲ្យគាត់ផ្ដាច់ចាទៅក៏គាត់ព្រមធ្វើតាមយើងទៅយើងខ្ចីធនាគារបានយកមកឲ្យគាត់ផ្ដាច់អស់រួចមួយសាពូចាយើងក៏នៅចឹងរោបងរោបងបានចេះតែរោបានទីសំបងមួយខែ300 រោសំបានតែបងយើងអត់តាន់ចិពាក់ឯកជនចិពាក់អីទេខ្លួននៅតូចប៉ាគាត់គូបានខ្លះគេចេះជួយយកគេអណិតអីចឹងជួយយករោបានបងទៅក៏ចាប់ដើមគេបោះឆ្នោតឃុំសង្កាត់ចាក៏ញុកក៏ថាំងសុំអប្សរាអត់បានសុំអប្សរាអត់បានក៏ចាប់ដើមថាំងទិញយកទៅសອບថ្មមកហើយសាតាដវូលទេលោកគ្រូហើយនឹងកអិតក៏ទិញទៅដីនឹងក្លុកជ្រៅពេកចាក់ដីផងទិញទៅសອບផងហើយនឹងសាដែកឲ្យគេផ្សារដែកធ្វើដវូលធ្វើតាដវូលទេហើយកតាអិតទេលោកគ្រូទៅឃើញហើយចាទៅក៏ធ្វើប៉ុណ្្នឹងឯងនៅក៏អត់ចាប់ដើមធ្វើនឹងអត់ក៏ទៅខ្ចីលុយគេទៀតពួកអីដោយសារអីមុនដំបូងគេខ្ចីធនាគារប្រហែលគេធ្វើកម្មដៃហ្នឹងមុនដំបូងខ្ចីធនាគារមុនដំបូងខ្ចីធនាគារ10000ជាងទេ15000ខ្ចីធនាគារគេបខ្ចីធនាគារអេស៊ីដា15000តែបានថាយើងកក់យកលុយដែលយើងសំហើយប្រហែល1000ហ្នឹងទៅកក់ដីគេចាបាទទៅកក់ទិញដីគេចាដល់ពេលហើយយើងយកដីហ្នឹងចាជាកដាស់បាទកដាស់ប្រកាន់ដៃកដាស់ប្រកាន់ដៃបានទិញដីហ្នឹងមកតម្កល់ធនាគារចាអេស៊ីដាចាដើម្បីយកលុយបង្គ្រប់សម្រាប់ដីហ្នឹងចាមុនដំបូងថាយើងទិញដីហ្នឹងយកប្រកាន់ដៃដីហ្នឹងមកតម្កល់ធនាគារចាមុនដំបូងមីងបងប្អូនមកជួលបន្តិចនៅក្នុង Facebook គាត់ថាបងមានលុយចាបានទៅយកដីកន្លែងផ្សេងមកតម្កល់ធនាគារយកលុយបង្គ្រប់ផ្ទះអត់មានទេលោកគ្រូអាចសើបបានចាមុនដំបូងជួយមីងបងប្អូនទាំងអស់គ្នាចំណុចហ្នឹងខ្ញុំបងស្រីបងប្រុសក៏បានបញ្ជាក់ហើយថាគឺគាត់បានសន្សំលុយមកទិញមកសន្សំលុយមកកក់ដីហ្នឹងដល់ពេលដែលកក់រួចបានយកបង្កាន់ដៃកក់ហ្នឹងខ្លងហ្នឹងទៅតម្កល់នេះគេអេស៊ីដាយកលុយ15000មកបងដាច់មកគ្រប់ម្ចាស់ដីបាទហើយបានទៅចងការគេបន្ថែមទៀតយកមកម្ដាយឈឺយកមកអត់ទេដបងយកមកធ្វើទៀតហ្នឹងហើយអញ្ចឹងបានតែខ្ចីលុយគេចងការក្រៅអញ្ចឹងខ្ចីអ្នកណាឯកជនចឹងជ័យឯកជនយកលុយមកធ្វើផ្ទះហើយបានជ័យលុយបន្ថែមទៀតមកមើលម្ដាយឈឺយកម្ដាយទៅព្យាបាលនៅសរិនទៅអត់បានទៅរត់រួចជ័យទលាគៀខាងមើលទៀតដើម្បីយកមកសង់រីរងវាច្រើនពេកយើងអត់មានសន្តិភាពខាងដីនឹងដដែលខាងដីនឹងដដែលព្រោះយើងបងបានពាក់កដាចឹងលើរបៀបយើងជ័យបន្ថែមពីលើទៀតជ័យថែមពីលើទៀតចឹងទៅដើម្បីយកមកដោះស្រាយដីប្រហែលបងពេលដែលបងទិញដីហ្នឹងខ្ញុំទិញ17900បាទអូខេចាអញ្ចឹងក៏ជ័យធនាគារបន្ថែមទៀតចាមកសងរិះរងសងគេនឹងជាបានបដាយចាចាបាទហើយក៏គឺគេសួរសម្ដួលបន្ទាប់ថាពុំមានបងប្អូនតែគាត់ចង់ដឹងមែនទេណាបងខ្ញុំបងគេទីមួយខ្ញុំក៏ចង់ដឹងដែរដែលគាត់មានអ្នកខ្លះ comment ឲ្យគាត់ message មកខ្ញុំផ្ទាល់
ថាបងនឹងមានលុយបានទៅខ្ចីលុយធនាគារមានអ្វីទៅតម្កល់ធនាគារមកគេហ៊ានឲ្យខ្ចីដល់ 4-5 ម៉ឺនមែនទេមែន 4-5 ម៉ឺននេះពាក់ធនាគារ 12 ម៉ឺនជាងនេះទៅរាល់ថ្ងៃហ្នឹង 12 ម៉ឺនជាងទេបច្ចុប្បន្នហ្នឹងវាក់ 27,000 ចាដោយសារធនាគារគេឲ្យហ្នឹងដោយសារអីដោយសារកូនខ្ញុំក៏គាត់ខំប្រឹងលក់ប្តីក៏គូខៃខ្ញុំក៏អត់ចេះតែរកតែយើងទៅពាក់ធនាគារអេធីដាគឺ 27,000 បច្ចុប្បន្នចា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 រីរងក្រៅជួយដល់អស់ប្រមាណ50000ជាង50000 50000បាទចាបាទចឹងគឺថាលុយយកមកធ្វើផ្ទះនិងមើលបណ្ដាយឈើចាទីដីធ្វើផ្ទះមើលបណ្ដាយឈើចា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 អូខេចាចឹងក៏មានទំនួលមួយទៀតតែគេនិយាយសំខាន់មែនតើណាអញ្ចឹងក៏ខ្ញុំសូមអភ័យទោសបើខ្ញុំសួរទៅមានការខុសឆ្គងព្រោះនេះគឺជាចំនួនរបស់មហាជនហើយក៏គាត់ពូមីងមកមើលក៏គាត់មិនគាត់ខមមិនផងគាត់ផ្ញើសារខ្ញុំបងបាទក៏ចង់ដឹងថាតើកន្លងមកគឺបងអតីតធ្លាប់មានលេងល្បែងស៊ីសងតើធ្លាប់មានប្រវត្តិលេងល្បែងស៊ីសងដែរឬទេបាទចាអញ្ចឹងសូមឆ្លើយមុខមហាជនពូមីងមកមើលបងនេះព្រោះគាត់ឆ្នោតក៏ខ្ញុំអត់ចេះបៀក៏ខ្ញុំអត់ចេះស្រាក៏ខ្ញុំអត់ចេះហូបបាទចាខ្ញុំគាត់ចេះហូបតែស្រាញ៉ាំញ៉ាំនៅទីទីបាទបាទឬបងគេសុំមួយដែរចាចាអត់ទេរួចពេលចំណេញខ្លះបាទយើងតែបងអត់ដែរមានប្រវត្តិលេងល្បែងសងទេបែបប្រមោគេបានទៅយកលុយធនាគារមកសងគេហ្នឹងគឺអត់មានទេតែបានគឺបងស្រងច្រានចោលចាចាតាមការនេះច្រានចោលខ្ញុំអត់ដែរមានប្រវត្តិអីលេងបាទបងអាចស៊ើបបានភូមិគាត់ចាធនាគារនិយាយថាចង់បញ្ជាក់ក៏ជំរះមិនដល់របស់ខ្ញុំដូចគ្នាហើយធនាគារមុននឹងគេហ៊ានឲ្យនាងខ្ញុំខ្ចីច្រើនហ្នឹងក៏គេស៊ើបដែរគេស៊ើបថាពួកខ្ញុំពិតជារស់ស៊ីមែនទាំងអស់គ្នាទាំងម៉ែទាំងកូនមែនបានគេហ៊ានឲ្យបើសិនជាខ្ញុំលេងល្បែងគេឲ្យមុននឹងគេឲ្យគេស៊ើបរយៈពេល3ថ្ងៃចាបានគេសម្រេចចិត្តហៅយើងឲ្យទៅព្រឹទ្ធមេដាយមកភូមិឃុំអញ្ចឹងបានភូមិឃុំធនារាប់រងថាគាត់ពិតជាអត់មានលេងល្បែងអីមានបានគេហ៊ានឲ្យចាព្រោះនោះមិនមែនជាប្លង់រឹងអីទេគ្រាន់តែប្រកាន់ដៃទេតែដោយសារលក្ខណៈខ្ញុំនៅជាពាក់នៅនឹង 10,000 ជាងហើយហើយខ្ញុំរកបងបានមួយឆ្នាំជាងអញ្ចឹងខ្ញុំខ្ចី3ឆ្នាំអញ្ចឹងហេចាហើយគេបងខ្ញុំទទួលបានចាចាអញ្ចឹងបានធ្វើការបកស្រាយចាពូមីងបងប្អូនទាំងអស់គ្នាហើយជុំវិញការមិនតលសង្ស័យរបស់ពូមីងបងប្អូនហ្នឹងដល់បានខមមិនមកខ្ញុំផងមកផ្ញើសារខ្ញុំផងដែលអញ្ចឹងបញ្ហានោះខ្ញុំមិនដឹងថាកើតចេញមកពីការភ័ន្តច្រឡំឬក៏ពីបញ្ហាការចំណែនឬបញ្ហាផ្សេងៗខ្ញុំអត់ដឹងតែពេលនេះគឺសម័យខ្លួនគាត់ផ្ទាល់បានធ្វើការបកស្រាយនិងចោទប្រកាន់ឯកជនដើម្បីពេលខ្លះខ្ញុំមានបញ្ហាដូចម្ដាយឈឺអញ្ចឹងរាប់ខែខ្ញុំរកអត់បានម្ល៉េះតែមើលអញ្ចឹងខ្ញុំទៅចែកឯកជនបងធនាគារតែខ្ញុំអត់បងអត់បានទេខ្ញុំត្រូវតែបងចាចែកឯកជននេះ1000ចែកឯកជននោះ1000500គ្រប់គ្នាទៅឡើងអា500ឡើង2 3000ចាចាលុយកើតកូនបងចាលុយខាងក្រៅចាដល់ពេលទៅខ្ញុំអស់លទ្ធភាពចាដល់ពេលទៅក៏ខ្ញុំអត់មានសម្បត្តិខ្ញុំក៏អត់ចិត្តដែរខ្ញុំជាម្ដាយមួយដែរតែអត់មានសមត្ថភាពឲ្យកូនចូលសាលាកូនពេលខ្លះកូនយំចង់ទៅរៀនអញ្ចឹងតែរៀនអត់ស្អីរៀនដែររៀនរៀនរត់ចាតែចារៀនរត់ព្រឹកពេលខ្លះគាត់ចង់ទៅរៀនអង់គ្លេសរៀនចិនអីអញ្ចឹងខាងកូនឯងមិនអត់មានលុយទេទៅរៀនទេអត់មានសមត្ថភាពនេះពេលខ្លះគេខ្ញុំសង្កាត់បងស្រីនេះបងស្រីគាត់និយាយដល់ចំណុចដំណាក់កាលហ្នឹងអឺកាលពីមុនឯគាត់មិនទាន់ជាពាក់គេគាត់មានលុយឲ្យតូនរៀនរហូតដល់មួយខែទៅ100ជាងប្រហែលចាចាសាលាឯកជនសាលាឯកជនចាមួយខែទៅ100ជាងកាលគាត់មិនទាន់ជាពាក់លុយគេគាត់ជាពាក់ជាពាក់ជាពាក់រហូតដល់កូនគាត់មករៀននៅសាលាគាត់ជាពាក់មួយខែនេះកតាចំណុចកតាអ្វីដែលជំរុញឲ្យបងជាពាក់លុយនេះកតាអីដែលធំមកធ្វើឲ្យបងជាពាក់លុយគេច្រើនមុនដំបូងដែលកូនខ្ញុំបានរៀនហ្នឹងមុនដំបូងហ្នឹងខ្ញុំអត់តន់ទិញដីទេ
ចាខ្ញុំសំលួយបានក៏ខ្ញុំនឹកឃើញសំណោះកូនទៅឲ្យកូនចូលសាលាឈ្នួលទៅចាតែសាលានោះមានបរិញ្ញាបត្រភាសាអង់គ្លេសចាចារៀនភាសាអង់គ្លេសចាបរិញ្ញាបត្រភាសាអង់គ្លេសខ្លះចាខ្លះគាត់តែគាត់មកដូចថាម៉ោងខ្មែរគាត់រៀនរត់ម៉ោងអង់គ្លេសគាត់មកខានមកខានថ្ងៃណាទៅរវល់ខ្លាំងអត់បានមកទេចាចាបានជំរុញឲ្យបងពាក់ប្រមោទនីគីពាក់មកគេគឺតែដៃចាធ្វើផ្ទះចាមើលម្ដាយឈឺចាចាអញ្ចឹងឥឡូវសួរសលិតវិញតើឪពុកម្ដាយរបស់សលិតហ្នឹងអាប៉ាហ្នឹងលេងលបែងអត់ពីមុនប៉ាម៉ាក់ខ្ញុំគាត់អត់ដែរចេះលេងលបែងទេអត់ចេះលេងលបែងទេប៉ាខ្ញុំថ្ងៃអង្គុយគូកនូអង្គុយនឹងក្រិនហើយអូខេឥឡូវសួរបងសលិតម្ដងបាទអូនហេងហេងមើលប៉ាម៉ាក់គាត់មានលេងលបែងអត់មើលប្រាយពុំមិញបងប្អូនទាំងអស់គ្នាគាត់ដឹងមើលគាត់ដែរលេងលបែងអីទេប៉ាគាត់ថ្ងៃគាត់គូមនុស្សពេលម៉ាក់គាត់ថ្ងៃគាត់ស្ពាយកសែង25គីឡូ20គីឡូតែគាត់ឈឺស្មាបាទដល់លក់អស់កម្លាំងហើយចុះសាលីមួយហេងមានបានតរៀនរាល់ថ្ងៃអស់ហ្នឹងតែរៀនរាល់ថ្ងៃបាទអូខេចុះដូចបងស្រីមិញនិយាយបារម្ភថាអាណិតកូនគាត់បានរៀនសាលាល្អចុះពេលឥឡូវពេលដែលខ្ញុំបានជួយតើមិនដែរសប្បាយចិត្តទេបាយរំភើបនឹងចង់ខាងមែនទេរំភើបខាងមែនទេអត់នឹកស្មានដល់ថ្ងៃនេះហើយក៏អត់នឹកស្មានថានាងខ្ញុំផ្ទាល់ខ្លួនឯងក៏អត់នឹកស្មានថាបានមកជួបលោកអញ្ញាដែរខ្ញុំធ្លាប់ឃើញខ្ញុំអើតមើលតាមតកងអីគេមានទូរស័ព្ទចឹងបើឃើញគេស្រែកថាអញ្ញាចាអញ្ញាចាជួយឧបត្ថម្ភកូនអ្នកក្រីក្រកូនកំព្រាហើយពេលឃើញអីយាយដើរលក់តកួនអីទិញអីចឹងឲ្យលុយអីអីចឹងលើតែគេនិយាយចាដល់ពេលខ្ញុំជឿថាខ្ញុំសុំមើលទីខ្ញុំសុំស្គាល់គាត់ទាំងថាអូខ្ញុំថាអូស្អាតណាស់ក្មេងទៀតខ្ញុំចេះតែសរសើរចេះឯងតែអត់បានអត់នឹកស្មានថានាងខ្ញុំបានមកជួបហើយមាននិស័យបានមកជួបអត់នឹកស្មានដល់មានអារម្មណ៍ថាណែនហើយក្តុកក្តួលមែនទែនហើយក៏រំភើបនិយាយអត់ចេញរំភើបមែនទែនហ្មងរំភើបព្រោះអ្វីប្រៀបមិនបានចារំភើបមែនទែនគឺចាចឹងថ្ងៃនេះគឺបាននិយាយចឹងគឺថាសន្យាថាជួយទាំងពីរអ្នកបងប្អូនក៏មកថាជួយតែម្នាក់ទលិតថៃដែរចុះទៅបងញ៉ាំបងរំភើបដែរមុនដំបូងលឺបានសាលីម្នាក់គាត់រំភើបគាត់យំរហូតគាត់រំភើបហើយពេលមកដល់នេះលឺថាបានទាំងពីរអ្នកទៀតបានទាំងពីរអ្នកនឹងឲ្យជួយទាំងពីររៀននៅមហាវិទ្យាល័យចឹងខាងមកកទេណាពេលរៀនចប់ទុតិយភូមិថ្នាក់ទី12ចាប់ជំនាញបន្តគឺចង់ជំនាញនាំហ្គាយទេសចរពួកកែប្រូហើយណាឡាយយើងស្គាល់តំបន់ទេសចរហ្នឹងច្បាស់ហើយយើងស្គាល់ពីភូមិសាស្ត្រនិងប្រវត្តិសាស្ត្រនៅភាសាហ្នឹងច្បាស់ចំសុភ័ក្រ2ថ្ងៃនេះកាត់ភាសាបងញ៉ាអត់មានឃើញសលិកអីសម្រាប់ទឹកផ្នែកមកដំណក់ហ្នឹងសលិកថ្ងៃនេះរំភើបជ្រុលមើលរំភើបនិយាយចេញពីក្នុងចិត្តមើលនិយាយចេញក្នុងចិត្តអស់មើលខ្ញុំគិតថាពេលសម័យពីអតីតកាលខ្ញុំធ្លាប់ដើរលក់មានអារម្មណ៍ថាកំសត់ឡើងពេកចង់ទៅយំតែពេលលោកអង្ញាដួងឆៃគាត់បានឧបត្ថម្ភឲ្យទៅរៀនហើយចេះឡៃខ្ញុំមានអារម្មណ៍ថារំភើបបើខ្លាំងមានតែគិតថាយើងតែរៀនមហាវិទ្យាល័យអត់ដែរទេគិតថាចូលសលិតមានសពគិតថាត្រូវធ្វើអីខ្លះទៅថ្ងៃអនាគតគិតថាថ្ងៃអនាគតខ្ញុំបានជឿបានរៀនដល់ចប់គេទេព្រោះអពងឯងចង់និយាយ
និយាយទៅនិយាយអស់វិចិត្រសម្រាប់ថ្ងៃនេះនិយាយអស់ប្រិមិត្តអស់វិចិត្រហើយមានអីសន្យាទៅលោកញ៉ាការតាំងចិត្តនិងការបញ្ញាចិត្តសូមបញ្ញាចិត្តថាខ្ញុំនឹងខំប្រឹងរៀនសូត្រដើម្បីជាការតបស្នងរបស់លោកញ៉ាដូចឆៃហើយពេលដែលនៅពេលដែលនៅស៊ីមរៀបហ្នឹងធ្លាប់គិតថាយើងរៀនដល់ថាទីប្រមាណហើយចង់ធ្វើអ្វីគម្រោងខ្ញុំគិតថាខ្ញុំរៀនដល់ប្រហែលជារៀនបានចប់នឹងគេទេប្រហែលជារៀនដល់ថ្នាក់ទី12អីរៀនចប់ហើយជាមកជួយលួយវ៉ាន់មកគ្មានអត់មានក្តីសម័យគិតថាខ្ញុំបានរៀនដល់មហាវិទ្យាល័យទេចុះថ្ងៃហ្នឹងគិតថាបើពេលឥឡូវបងសាលាឯកជនយើងបានសម្រាប់គ្នាហើយបាទណាថារៀនសាលាណាយើងបានសម្រាប់គ្នាហើយអញ្ចឹងសម្រាប់សាលាមហាវិទ្យាល័យគ្រប់គិតថាចង់រៀនមហាវិទ្យាល័យណាឬសាកលវិទ្យាល័យណាក្នុងប្រទេសកម្ពុជាយើងបើយើងសម្រាប់គ្នាហើយយើងរៀននៅភ្នំពេញណាស្គាល់ឈ្មោះសាលាហ្នឹងហើយខ្ញុំអត់ដែលស្គាល់ឡើយបើដែរស្គាល់យើងមិនយល់មកបងដឹងហើយឆ្លប់មកភ្នំពេញហ្នឹងកន្លងមកអត់ដែរផងនេះលើកទី2លើកមុនធ្លាប់មកម្ដងកើតប្រសិនហ្នឹងមកមកម្ដងហើយហ្នឹងបាទប្រហែលនិយាយថាបើនិយាយគាត់ថារយៈពេលនេះរយៈពេលខ្លីនេះគឺមកនេះគឺលើកទី1បាទដែលមកទីក្រុងភ្នំពេញបាទបើដែរមកទីក្រុងភ្នំពេញសោះបាទមិនដែរបោះញ៉ាំបងនឹងដែរហេមកហេទៅបងតែបងប្រុសធ្លាប់មកធ្លាប់មកបាទធ្លាប់កដាលទេចាវិញខ្ញុំអត់ដែរវិញត្រូវទីកាត់ខ្ញុំទៅខែទៅស្រុកអត់ដែរចូលទីក្រុងអូដាំកនខ្ញុំរឹងមាំណាស់មែនខ្ញុំហើយអូខេចឹងឥឡូវយើងមកជំរះព្រមមិនតើនឹងការប្រាជ្ញាចិត្តនឹងការសន្យារបស់មួយសលីលើកមួយហេម្ដងមានអ្វីការប្រាជ្ញាចិត្តនឹងការសន្យាដែលគូខំជួយឲ្យសិក្សារៀនសូត្រនេះខ្ញុំប្រាជ្ញាចិត្តនឹងខ្ញុំខិតខំនឹងរៀនចាប់ពីថ្ងៃនេះទៅខ្ញុំនឹងខិតខំនឹងរៀនដើម្បីមកប្រទេសជាតិយើងតបស្នងគុណអង្គាឌុំឆៃល្អពរល្អពូសុខចិត្តហើយហេងចេញពីអារម្មណ៍របស់ហេងតិចមើលចេញពីអារម្មណ៍ដូចបបងមិញតិចមើលអារម្មណ៍មិញអារម្មណ៍មិញខ្ញុំភើបប៉ុណ្ណាឲ្យហេងហៅទៅភ្នែកបានមានអារម្មណ៍ភើបប៉ុណ្ណាកថាគ្រួសារខ្លួនឯងមានដល់ថ្ងៃនេះខ្ញុំមិនដែរបងទេតែបងយើងមកពីជាតិមុនផងជួយមកជួបបងញ៉ាជួបលោកញ៉ាបាទឃើញហេងមិញយំណាស់ចូលទៅសម្រាប់ពេលនេះគឺចង់និយាយថាគឺចូលតួមកប្រើមិញហ្នឹងទាំងអ្នកកាន់កាមេរ៉ាទាំងអីទាំងអស់ចូលតួមកប្រើទាំងអស់ក្តុកក្តួលមែនតើនៅអារម្មណ៍របស់សាលីបាទអារម្មណ៍បាទនឹងគឺសភារហូតសភាប្រហែលថ្ងៃនេះសភារហូតហ្មងប៉ុន្តែអត់មានអារម្មណ៍ណាក្តុកក្តួលអញ្ចឹងព័ត៌មានដែលទៅសភាខ្លាំងគឺប្អូនរិទ្ធីជាមួយ K01 ទៅសភាខ្លាំងជាមួយប្អូនប្រុសតាំងកំឡែងដែរគឺសភាខ្លាំងមែនតើអញ្ចឹងអត់ដែរមានមនុស្សបាទមនុស្សទឹកចិត្តមែនតើអត់ឲ្យកូនទៅរៀនកូនសុំកុំព្យូទ័រទៅអត់មានអីទិញឲ្យកូនទៅក៏កូនយំអីចឹងបងនិយាយពេលដែរបងឲ្យកូនបងទាំង3នាក់បងនេះដេកនៅក្រោមតង់ហើយគេនៅក្រោមតង់ហើយពេលភ្លៀងមកពេលដែរបងនិយាយខ្លងមក
ចាកន្លែងនេះបងគេនៅកន្លែងណាបងកាក់ខ្ញុំនៅញ៉ាត់ផ្ទះគេចាតែពុះវាកាត់វាអីចូលដល់ក៏ប្របាក់ពេលចាហើយទឹកលិចចាទឹកលិចពេលភ្លៀងមកទឹកលិចពេលទឹកលិចទៅក៏ពេលហើយទឹកលិចខាងក្រោមហងអាលើដបូលក៏អត់មានឯទៅខ្ញុំក្របតង់បាន3នាក់ឲ្យកូនគេងដើម្បីម៉ាក់ប៉ាយកអីទុលឈើទុលអីចឹងកុំឲ្យវាលិចទេក្របគេពីការគាត់គាត់អត់គេងចឹងគាត់អត់គេងគាត់ងើបអង្គុយគាត់ឃើញថាគេសុំឲ្យកូនអត់គេងណាមកឲ្យគេមិនកើតបើភ្លៀងមកទៅទឹកជោគចឹងតែគាត់នឹងអត់មានមានផ្លឹងគេមានទៀនមានអគ្គិសនីមានទុលមកមានតទៀនមកមកដើមអង្គុយមានមានអីសន្យាជាមួយលោកញ៉ាសន្យាឲ្យមុតមមថានឹងធ្វើដើម្បីខ្លួនឯងផងក្រុមគ្រួសារផងនឹងធ្វើដើម្បីអ្នកណាទៀតនិយាយចេញចិត្តប្រិមិត្តមើលនេះក៏ដូចជាដើម្បីធ្វើដើម្បីប្រជាជនល្អដើម្បីបានខ្នងទៅសម្បាច់កទេបណ្ឌិតពុននីបាទបាទសម្បាច់ក៏បានជួយបាទបានជួយហើយក៏បានបារម្ភក៏ដាក់ផ្ញើការនឹកបារម្ភនឹករលឹកដល់មួយក្រុមគ្រួសារដែរហើយឆ្លៀតក្នុងឱកាសនេះខ្ញុំចង់កាត់បន្តិចតបទៅមហាជនដែលគាត់មានការរិះគន់ក៏ដូចជាគាត់មានការប្រៀបធៀបរវាងក្មួយសលិតទៅនឹងក្មួយម្នាក់ដែលឡើងទៅប្រឡងកម្មវិធីស្អីសៀងឈៀងហេងបាទឈៀងហេងគឺជីវភាពខុសគ្នាបាទបាទពុកមីងបងប្អូនទាំងអស់គ្នាអាចមើលបានជីវភាពឪពុកម្ដាយរបស់ពួកគាត់ខុសគ្នាសៀងហេងខ្ញុំសរសើរទេពកោសល្យរបស់គាត់នៅក្នុងផ្លូវការដែលគាត់មានទេពកោសល្យឡើងទៅសម្បែងមានក្រុមគ្រួសាររបស់គាត់ដែលមានលទ្ធភាពបាទនាំគាត់ទៅដាក់ពាក្យជ្រុំជ្រែងលើកទឹកចិត្តគាត់ប៉ុន្តែខុសគ្នាជាមួយនឹងក្មួយសាលិតដែលរៀនចេះភាសាចំណេះដឹងភាសានៅតាមផ្លូវពីភ្ញៀវទេសចរអញ្ចឹងมันអាចប្រៀបធៀបគ្នាបានទេជីវភាពគ្រួសារគឺខុសគ្នាដាច់អញ្ចឹងសូមឲ្យពុកមីងបងប្អូនរបស់អ្នកមហាជនសូមធ្វើការពិចារណានឹងការវាយតម្លៃឲ្យបានច្បាស់មុននឹងធ្វើការប្រៀបធៀបនឹងរីគុណជាពិសេសក៏មានបុគ្គលខ្លះមួយចំនួនលើកឡើងថាពេលដែលក្មួយលក់ខ្មែរយើងទៅប្រាសាទអង្គរវត្តទៅប្រាសាទផ្សេងផ្សេងហ្នឹងមិនដែលឃើញជួយទិញទេដល់ពេលក្មួយនេះហើយបានតាំងជួយអូខេទី1យើងជាខ្មែរចាំពេលដែលឧទាហរណ៍ពេលដែលពូទៅឧទាហរណ៍ណាបើពូមិនបាច់និយាយបើពូទៅប្រាសាទអង្គរវត្តក្មេងៗលក់អណ្ដើកពាត់មកមានរូបក្មេងៗលក់អណ្ដើកហ្នឹងពាត់មក10នាក់ពាត់មកពូទិញអណ្ដើកម្នាក់មួយម្នាក់មួយម្នាក់មួយឲ្យជួយទិញអណ្ដើកម្នាក់មួយចឹងមានបុគ្គលខ្លះមួយចំនួនគាត់ថាពេលដែលក្មួយសលិតក៏ដូចជាក្មួយហេឧទាហរណ៍តលក់ប្រាសាទអង្គរវត្តបងប្អូនមកជាប្រុសខ្មែរចូលទៅប្រាសាទហ្នឹងឬប្រាសាទតាព្រំប្រាសាទផ្សេងៗចូលទៅហ្នឹងឃើញក្មួយអត់ជួយទិញទេតែពូនិយាយត្រឡប់បកមកវិញតើខ្មែរយើងពេលដែលខ្មែរយើងចូលទៅក្មួយសលិតនិយាយខ្មែរមួយពួកគាត់ឬនិយាយចិននិយាយខ្មែរអញ្ចឹងពេលហ្នឹងប្រជាប្រុសខ្មែរយើងអត់បានដឹងពីសមត្ថភាពបាទរបស់ក្មួយសលិតភាសារបស់ក្មួយហេងអញ្ចឹងពួកគាត់មិនអាចធ្វើការវាតម្លៃបានអញ្ចឹងក៏មានខ្មែរមួយចំនួនមើលក្មួយសលិតនិយាយមើលតើប្រជាប្រុសខ្មែរយើងពូមីងមកមើលមានបានជួយទិញយើងអត់ពេលខ្លះមានភ្ញៅជាតិគាត់បានជួយទិញអីវ៉ាន់ខ្លះភ្ញៅជាតិខ្លះគាត់មិនបានទិញខ្លះណាគាត់ក៏ទិញព្រោះខ្លះគាត់អត់មានខាត់ការលទ្ធភាពតែគាត់ពេលដែលគាត់ទិញហ្នឹងអ្នកខ្លះគាត់ទិញគាត់មានលើកទឹកចិត្តយើងឬគាត់ទិញក្នុងការឬគាត់មានការលើកទឹកចិត្តសរសើរយើងឬគាត់មានការមើងងាយស្ដីបន្ទោសយើងដែរមានទេមានគាត់ជួយលើកទឹកចិត្តគាត់ថានេះពូឲ្យ20,000ទៅតែងសិភើរៀនខ្លះណាគាត់ឲ្យលុយ
ឬក៏ថាវិការទទួលយកទៅទិញអីហូបគាត់នេះគាត់ចង់ជួយដល់ក្មេងយើងដែរមានជាបរិយយើងល្អដែរតើមានអ្នកខ្លះគាត់ស្ដីបន្ទោសយើងអីថាយើងមានទេអត់មានទេណាអត់មានទេបាទអញ្ចឹងខ្ញុំចង់គូសបញ្ជាក់ចំណុចហ្នឹងដែលមហាជនមួយចំនួនពេលនេះគឺគាត់ថាមានការវាយប្រហារជាពិសេសបុគ្គលសាធារណៈមួយចំនួននៅក្នុងបណ្ដាញសង្គម Facebook គឺគាត់វាយប្រហារតែម្ដងថាពេលដែលគ្នាដើរលក់ហ្នឹងមិនដែលមានខ្មែរណាមកជួយទិញទេណាបងគេថាមួយដល់ពេលអញ្ចឹងក៏ពិតគឺគាត់និយាយហ្នឹងសូមអញ្ចឹងខ្ញុំបាទផ្ទាល់សូមសំណូមពរឲ្យមើលពិភពលោកក៏ដូចជាមនុស្សសាសសង្គមរបស់យើងនៅក្នុងផ្លូវល្អកាលណាយើងមើលសង្គមយើងមនុស្សយើងនៅក្នុងផ្លូវល្អវាធ្វើឲ្យជីវិតយើងនឹងមានសេចក្តីសុខបាទចុះសំណូមពរតែម្ដងគុំមើលអ្វីនៅក្នុងផ្លូវមិនល្អនឹងផលអវិជ្ជមានខ្លាំងពេកពួកវាអត់មានបានចេះអត្តពលល្អដល់សង្គមទេក៏វាមានបាននាំយើងទៅធ្វើទង្វើល្អនឹងរុងរឿងដែរហើយបើអ្នកខ្លះគេធ្វើក៏មានការរិះគន់ហើយមានអ្នកមួយចំនួនទៀតកសែតអូខេក៏ចង់ឆ្លៀតពេលໃຫយគាត់រិះគន់បងរិះគន់ពូថាជួយក្មួយសាលីនឹងដើម្បីចង់យកមុខយកមាត់រិះគន់លោកនៅបញ្ញរិទ្ធទៀតក្នុងអត្តបទហ្នឹងមានខ្ញុំមិនលោកនៅបញ្ញរិទ្ធបាទព័ត៌មានស្អីទេដឹងមិនដែរឃើញដូចជាមានគំនុំមួយខ្ញុំហ្មងមិនព័ត៌មានហ្នឹងព្រោះពីរដងហើយព័ត៌មានហ្នឹងកន្លងមកផុសរឿងរូបអត់ត្រូវនិយាយក្នុងអត្តបទនេះទេតែចង់ស្ទុំឆ្លៀតនិយាយបន្តិចកន្លងមកផុសរូបខ្ញុំមានបញ្ហាដែលខាងកងរាជវុធហាត់ខាត់ខ្លួនបាទបាទផុសរូបហ្នឹងម្ដងដល់ពេលអ្នកគ្រប់គ្រងពុំមិញមកបងមហាជនចូលទៅខមមិនជេរខ្លាំងពេកលុបមសាអត្តបទហ្នឹងឥឡូវមកផុសថាខ្ញុំហ្នឹងលោកជាមួយនឹងជាប់រូបលោកបញ្ញាលោកនៅបញ្ញរិទ្ធទេជាមួយនឹងអត្តបទហ្នឹងដាក់រូបខ្ញុំពីក្នុងថាបុគ្គលអ្នកមានមុខមានមាត់មួយចំនួនចង់ធ្វើដើម្បីយកមុខយកមាត់ខ្ញុំចង់សួរត្រឡប់ទៅវិញពេលខ្លះខ្ញុំធ្វើសកម្មភាពការងារមនុស្សធម៌ធ្វើការងារផ្សេងៗខ្ញុំមិនដែលនឹងហ៊ានបង្ហោះដូចបងគេមើលឃើញមិនចាក់ស្ដាយខ្ញុំនិយាយចឹងខ្ញុំប្រយ័ត្នណាស់រាល់ថ្ងៃព្រោះធ្វើមិនខុសខុសចឹងខ្ញុំសួរថាបើយើងថៃអ្នកខ្លះគាត់ក្នុងអត្តបទគាត់ដូចនិយាយថាអ្នកខ្លះក្រនតែចែកស្កក្របជួយទិញអវ័យយាយចាស់ជរានៅតាមទិញតគួនទិញអីតាមផ្លូវតាមអីអ្នកខ្លះជួយតែត្រុំចែកស្កចែកនំចែកអីហ្នឹងក៏បង្ហោះដែរក៏សារទង្វើល្អដែរចឹងណាតែសម្រាប់ខ្ញុំបាទខ្ញុំទទួលស្គាល់ថាទង្វើល្អមកគេធ្វើមួយបាទដោយសារគាត់បានចំណាយពេលវេលាបាទគាត់បានចំណាយពេលវេលាទៅឈប់ឡានទៅជួយទិញតគួនទៅជួយទិញអីផ្សេងផ្សេងរបស់លោកយាយឧបត្ថម្ភថវិកាចុះក៏អ្នកសារព័ត៌មានដូចបងខេ01ដូច TVFB ដូចសារព័ត៌មានមួយចំនួនក៏គាត់បានធ្វើប្រយោជន៍ច្រើនវិជ្ជមានដល់សង្គមគាត់ទៅសភាក្មួយសលិតគាត់ទៅប្រមូលផ្សព្វផ្សាយព័ត៌មានណាដែលមានប្រយោជន៍ដល់សង្គមការស្ទះចរាចរណ៍គាត់ទៅបងខេធ្វើមួយផ្ទាល់ទៅដោះការស្ទះចរាចរណ៍ទៅធ្វើចំណាយពេលវេលាខ្លួនគាត់ណាថាវិការគាត់នៅការស្ម័គ្រចិត្តនឹងខ្ញុំគាត់ថាទង្វើល្អចុះហេតុអីគាត់នៅការចែកនំចែកអីគាត់ថាគុំគាត់ថាប៉ុណ្្នឹងសោះថាខ្លួនឯងល្អចុះខ្ញុំសួរថាអ្នកសារព័ត៌មានមួយចំនួនតូចដែលតើបានប្រើវិជ្ជាជីវៈជាអ្នកសារព័ត៌មានជួយសង្គមហើយឬនៅការប្រើប្រាស់គ្រឿងញៀនការរំលោភបំពានច្បាប់ចរាចរណ៍ការរំលោភច្បាប់គ្រប់ទិសគ្រប់យ៉ាងអាហ្នឹងសិតតែត្រូវការវិជ្ជាជីវៈអ្នកសារព័ត៌មានឬការផ្សព្វផ្សាយអត់ផ្សព្វផ្សាយបែរជាទៅរិះគន់ដែលគេទោះគេឈប់ដូចខ្ញុំបាននិយាយកន្លងមកពួកមីងបងប្អូនអ្នកគាំទ្រសូម្បីតែយើងនេះយុវជនសិស្សសាលានេះពួកកាយរឹកក៏ដូចជាពួកយុវជនសសយកទាំងអស់សូម្បីគាត់តែយុវជនយើងធម្មតាសូម្បីតែគាត់ឈប់ម៉ូតូជួយជនចាស់ជរាឆ្លងខ្នងក៏គាត់អាចបង្ហោះ Facebook បានក៏គាត់បានធ្វើអំពើល្អក្នុងសង្គមដែរបាទពីព្រោះគាត់មិនបានរំលោភភ្លើងក្រហមរំលោភស្តុបក្រហមរំលោភច្បាប់ចរាចរណ៍ជិះបិញច្រាស់នឹងស្ថិតតែទង្វើល្អហេតុអីមិនមានការលើកទៅចិត្តហេតុអីបែរជាសារព័ត៌មានមួយចំនួនគាត់ទៅវាយប្រហារអ្នកទាំងអស់នោះទោះគេយកនំបន្តិចតួច
យកសម្ភារៈបន្តិចបន្តួចទៅចែកក៏ជាទឹកចិត្តរបស់គេបាទបាទហេតុអីបានទៅរីកូនគេខ្ញុំអត់គ្រប់គ្រងសោះតែខ្ញុំសូមអំពាវនាវថាឲ្យមើលសង្គមពិភពលោកនិងមនុស្សសាសនៅក្នុងផ្លូវល្អដើម្បីសង្គមយើងអភិវឌ្ឍទៅមុខបាទនៅអត្តបទហ្នឹងបានវាយលោកនៅបញ្ញរិទ្ធខ្ញុំនឹង screenshot បង្ហោះក្នុងពេលទំព័ររបស់ខ្ញុំតិចទៀតបានវាយលោកនៅបញ្ញរិទ្ធហើយដាក់លើចំណងជើងដាក់រូបលោកបញ្ញរិទ្ធឯងលោកនៅបញ្ញរិទ្ធឯងដល់ពេលនៅក្នុងអត្តបទហ្នឹងមានភ្ជាប់រូបខ្ញុំហើយអត្តបទថាខ្ញុំដែរអញ្ចឹងបានថាចង់បកស្រាយទៅគាត់ប៉ុណ្ណឹងថាទោះគេធ្វើទង្វើល្អតូចមួយក៏ដោយណាដូចលោកយាយម្នាក់គាត់បានផ្ដល់ផ្ទះឲ្យបងស្នាក់នៅចំតង់ក៏គាត់បានធ្វើទង្វើល្អធ្វើមនុស្សធម៌ដែរក៏អាចបងគេទៅមួយទៅផ្សព្វផ្សាយបានដែរបាទចឹងហើយរងថ្ងៃខ្ញុំផ្ទាល់មកឃើញតែមួយនឹងបងប្រងស្រីក្មួយការងារមនុស្សតខ្លះការងារខ្លះខ្ញុំអត់ហ៊ានបង្ហោះមកគេថាយើងអួតបាទទិញឡានទិញអីអ្នកខ្លះគេបង្ហោះថា new member ស្អីឡានថ្មីចូលផ្ទះខ្ញុំអត់ហ៊ានមកខ្ញុំបកគោខ្ញុំមកក៏លែងហ៊ានបង្ហោះអីទាំងអស់មកឥឡូវទៅខ្លាចពេកខ្លាចគេថាយើងនឹងវាអួតអួតរឿងស្អីណាហើយបើអួតគ្នារឿងធ្វើបន់អួតទៅកុំឲ្យទៅរួតអួតគ្នារឿងពុករលួយអួតគ្នារឿងបំផ្លាញប្រទេសជាតិអួតគ្នាបំផ្លាញមនុស្សសាសន៍អញ្ចឹងកុំអួតតែបើអួតគ្នាធ្វើអំពើល្អក្នុងសង្គមអួតទៅអួតមកស្រឡាញ់ណាជាងខ្ញុំចង់គូបញ្ជាក់ប៉ុណ្ណឹងអញ្ចឹងក៏សុំទោសដែលខ្ញុំយកអត្ថបទការនិយាយខុសពីប្រធានបទរបស់យើងក្នុងថ្ងៃនេះតែនឹកឃើញមិញក៏ឆ្លៀតបន្ថែមបន្តិចទៅបាទពីព្រោះការឡាយរបស់យើងយកមានមកការគ្រងទុកទេហើយក៏ឡងមកខ្ញុំការឡាយខ្ញុំនិយាយក៏យកមានមកការគ្រងទុកដែរអញ្ចឹងក៏ឆ្លៀតមកពេលនេះក៏សំណេះសម្មាជាមួយនឹងនិយាយភាសាតែចង់និយាយចិនមុនអង់គ្លេសមុននិយាយអង់គ្លេសមុនអង់គ្លេសមុនណាអត់ចង់និយាយចិនមុនវិញមើលសុំកដាឲ្យពួកមកជាប់កដានឹងចើមចាក់មីនចាក់ចាក់អូខេចាំឲ្យថ្ងៃទៅមិនបាច់ទៅដើរលក់ទេក៏ដូចជាមានបងអីគេមកចាក់ខាងផ្សារណាផ្សារ KC បាទផ្សារ KC នៅលូទន្តំបាទបាទក៏បានដល់បាទបាទគេមួយអាចជូនគេជូនមួយអាចនិយាយតិចទៅបាទបាយបងខ្លួនគាត់ហ្នឹងហើយឆ្លៀកកាននេះសូមបងញាតអនុញ្ញាតគេជាមួយឆ្លៀកកាននេះក៏សូមថ្លែងអំណរគុណទៅដល់លោកខិតឈឿនដែលជាអគ្គនាយកបាទផ្សារ KC ដែលបានជួយទៅដល់ថវិកាចំនួន 2,000 ដុល្លារក៏ដូចជាសម្ភារៈសិក្សាមួយចំនួនហើយទាំងនោះក៏បានផ្ដល់ដីមួយហិកតាមានទាំងដំណាំផ្លែឈើរួចស្រេចនៅហ្នឹងបាទហើយបាទហើយមួយទៀតគាត់អូបបឋមនៅតូបតូបគូគំនូបាទតូបគូគំនូហើយគាត់ជួយទិញនៅគូគំនូរបស់គាត់គូប្រមាណបានប្រមាណអីចឹងគាត់នឹងជួយទិញគាត់នឹងជួយទិញឲ្យរហូតហើយក្នុងនោះក៏អរគុណដល់បងចិត្តដែលបានជួយបឋមមួយខែ100មួយខែ100តាមពីថ្នាក់ទី9នេះរហូតដល់ចាប់ថ្នាក់ទី12ផងដែរបាទបាទហើយសប្បុរសជនផ្សេងទៀតតននេះពូច្រើនណាស់តនទីទៀតបាទសំលឹកឃើញចាំចាំសំសុំអរគុណបាទបាទចាឥឡូវនិយាយចិនទៅអញ្ចឹងបងនិយាយចិនណាពូនិយាយចិនបាទតែមានឈ្មោះចិនណាហ្នឹងហើយមានមានទេចោះចិនមកអត់មានដាក់ឈ្មោះក្រៅចិនយើងឲ្យមិនបើកខាតចិនតែដាក់ស្រៅទីទៅឲ្យឲ្យអត់ហងហ៎ឥឡូវឥឡូវមានមានចិនមួយក៏ដាក់ឈ្មោះខ្ញុំថាសៃសៅធានតិចគេសៃសៅធានអញ្ចឹងអញ្ចឹងចិនសៃសៅធានបាទឥឡូវជាមុនឬពូនិយាយចិនមួយមុននិយាយចិនជាមួយមុននិយាយចិនមួយមុនតែឥឡូវពូសួរឈ្មោះចិនណាចិននេះចៅសមមីងពូចៅសៃសៅធានអូចាំចាំចាំពូចៃដើមីងគឺពូចៅអាលីអូសាលីសាលីសាលីនេះ现在几岁我14岁14岁对
ជំទាវបងអនុញ្ញាតអង្គញាបងទៅចិត្តបងអត់អីទេអត់អីទេពីខាងនេះទៀតបាទអូខាងនេះយើងទៅខាងនេះទៀតណែសមាគ្នាបាទហ្នឹងហើយសេះសួយបានបានជំទាវបងចាក់ចិនជាមួយនេះមុននេះមកចាក់ចិនទេអូចេះតែញោមវិញនេះខៃស៊ីងមកឡៃឡៃជីងពៀនទូស៊ូ我真的很开心来金边读书。刚才我们在新列，我五个新列的五个，我在这边的上学，有好一点不好一点，我在金边上学肯定好的，我很开心，真的很开心，我很谢谢你。谢谢你，谢谢你，帮了一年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 ，បកស្រាយនឹងសម្រាយបានច្រើននៅដែរក្តាប់បានឥឡូវនាំពលជាងបកចិនបកចិនមួយណាដែលពេញនិយមឯមុនជាងក្នុង Facebook ហើយបកនឹងដដែលចង់ជាងបកនឹងដដែលឬមានបកផ្សេងបកជាងតាមឡានមិញឡយបកជាងតាមឡានមិញឡយបកចិនដែរបកចិនហ្នឹងបកតែងខ្លួនឯងអូតែងខ្លួនឯងតែខ្លួនឯងខ្លួនឯងតោះកាន់ប៉ាមីក្រូហ្មងឲ្យឈប់លឿនឈប់លឿនឈប់ហ្មងបើបានកាយការកាន់តែល្អជាងសុំជាង3បាត់ចូល3បាត់ឥឡូវជាងបីបាត់បាត់ជាងតែកន្លះបាត់តាណាឬជាងបីមានកន្លះមានពេញមានកន្លះមានពេញឥឡូវជាងហ្នឹងបាត់ឯងមុតគេអត់ចំណងជាងជួយប៉ាទូទូជួយប៉ាទូទូគេថាមាត់ប៉ាត់ជានិយាយល្អនិយាយល្អតោះបាត់សំដែងខ្លួនឯងឬក៏សំដែងនិពន្ធខ្លួនឯងឬក៏បាត់របស់គេស្ដាប់ពីគេតិចតិចឃើញភ្ញៀវថានេះទៅជួយប៉ាហៅធានតែថាអ្នកបងអាយនិយាយភាសាចិនបានល្អទៅខ្ញុំនឹកឃើញបាទពីការនិយាយបាទតោះអង្ញារអង្ញាបងរកជម្រុកជំនួយ1 2 3តោះជីបាទូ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 អ៊ីសា你走回来呀ជីបាទូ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 我喜欢你很帅，我很开心。我到来金边，我很开心。奶奶阿姨，爸爸妈妈，弟弟还姐姐，我很喜欢身体健康，长命百岁。爸。爸。មកបាត់ទៀតមកបាត់ទៀតThiên mi mi, ni xiao de thiên mi mi, hao xiang hua er kai zai yi chuan feng li, kai zai yi chuan feng li, zai na li jiang guo ni, ni de shao long ze yang shou shi, wo yi shi xiang bu qi, a zai meng li.梦里梦里梦里见过你，是你是你，你很帅，是你。啊，
បាត់ទៀតបាទបាត់បាត់អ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 ីអីអីនេះចេះស្ដាប់នៅចេះស្ដាប់បាទ1 2 3 全部都你们的兄弟有谁比我更高兴你太多太多不容易莫凭老谁也和平气舌尖转眼就故事做生活不散的演技就因为我们走开在是留在眼底睁开手需要多大的勇气这明天你我一起撑起更努力只为了我们想要的明天好好的吃分歧好好珍惜我们不一样每个人都有不同的境遇我们在这里在这里等你我们不一样虽然会经历不同的事体我们都希望来生还能相遇。把 Kason 木之恋接的，帮恩帮恩，对。អត់ពូយ៉ាងមិញខ្ញុំមានប្រិមិត្តសួរថាប្រិមិត្តអ្នកថាគាត់ប៉ុនបានដល់វិមុនមកខ្ញុំចូលថាក្មេងចេះប្រមាណភាសាគាត់ឲ្យគាត់ពីរបៀបអវត្ថុអនុស្សាវរីយ៍លើមកជាចាប់ទៅណាបាទចាប់ទៅចាប់ហើយអស់ហើយបាត់អង់គ្លេសបាត់ថៃបាត់អីអូបាត់បាត់អឺអ្នកឲ្យតបគេជាផងតបគេជាផងបន្តែបាត់ខ្មែរបាត់ទៅផងឥឡូវ拜我们一起睡猫着一起喵喵喵喵喵在你面前扎个招哎呦喵喵喵喵喵我的心砰砰砰叫你的傻你的花笑你说不爱我的情喵喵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 喵អត់តែ4បាត់ណាចេះ3បាត់3បាត់មិនបោះយក3បាត់អត់តែមៀវមៀវ9បាទអត់ទេញ៉ោញ៉ោអត់ចេះអត់ទូលហ្នឹងហោហោដោហោដោក៏នេះក្រុមរកែហងណាមិនចេះបាត់អីផ្សេងទេអត់ចេះហងចេះតែខ្មែរចេះឥឡូវសលិតតាចេះតាមភាសាចេះ15ភាសា15ចេះហេពី15មានភាសាបាទខ្មែរអង់គ្លេសរុស្ស៊ីហ្វីលីពីនម៉ាឡេស៊ីកូរ៉េជប៉ុនវៀតណាមភាសាថៃភាសាហ្វីលីពីនហើយអឺជូម៉ែនអ៊ីតាលីអេស្ប៉ាញហ្វ្រេនឈចិនកតាំងហើយនិងហៃណានបាទមួយ10ភាសាឥឡូវមានពុំមានមកបងថាសូមបត់ថៃបត់ថៃអត់
អត់ចេះហ្នឹងជាបងឯងខ្មែរព្រោះឥឡូវចប់ឥឡូវមេហេងម្ដងហេងចេះតាមភាសាជា12ភាសាមកហមមើលបងចេះដល់6ដងខ្ញុំចេះភាសាខ្មែរភាសាចិនភាសាកតាំងភាសាអង់គ្លេសភាសាថៃភាសាជប៉ុនកូរ៉េហ្វីលីពីនអេស្ប៉ានបារាំងជឺម៉ែនអឺអ៊ីតាលីថៃរាប់ចូលរាប់ឡើងដែររាប់ចូលរាប់ឡើងដែរឡើងណាអូខេតោះឥឡូវក្នុងភាសាហ្នឹងយើងចេះមិនយើងចេះមកនិយាយបានសំណេះសំណាលមួយគេឬយើងចេះយ៉ាងម៉េចចេះបានលក់ចេះមកលក់បានតែបើថាភាសាណាច្បាស់ហ្មងគឺចិនជាមួយនឹងអង់គ្លេសចុះបន្ទាប់ពីចិនមកអង់គ្លេសភាសាណាទៀតដែលច្បាស់ខ្មែរហេខ្មែរយើងមិនបាច់និយាយទេមានភាសាណាទៀតគេមកចិនអង់គ្លេសចិនមួយអង់គ្លេសខ្មែរចាប់ពីភាសាជាតិយើង3ហ្នឹងមានភាសាណាទៀតដែលចេះខ្លាំងចេះមកល្មមមកលក់បានអាចនិយាយគ្នាបានដកស្ដាប់បានយល់បាទបាទដល់ពួកគេសុំសំណងបតាឥឡូវហៅបងទាវទិញវ៉ាន់ទិញវ៉ាន់ហ្នឹងទៅបងទាវមកបតេចាហៅថាគាត់និយាយថាទិញវ៉ាន់ដល់តែឥឡូវនិយាយហើយនិយាយថាគេខ្សែគេបាទបាទចាចិនมา姐姐你很漂亮你的眼睛长得很可爱你要买一个东西吗一个一美金你帮我买一个今天没有人买我的东西你买一个吗你的老公肯定很爱你的បងស្រីជួយទិញខ្ញុំមួយអីវ៉ាន់ខ្ញុំលក់ឲ្យថោកថោកទេមើលភ្នែកបងស្រីស្អាតណាស់ហើយថាមុខស្អាតទៀតតែពេលជួយទិញអីវ៉ាន់ខ្ញុំទៅមួយតែ1ដុល្លារទេបើទិញមួយបាទតែមួយសម្រាប់កាន់តែស្អាតប្តីបងនឹងស្រឡាញ់បងអើឲ្យហេងជាអង់គ្លេសបាទបាទហេងខ្ញុំមិនអាចឲ្យបតេសគាត់ទិញយើងតែឲ្យបងស្រីអ្នកបងស្រីនេះតែតែតែឈៀងតែឈៀងគាត់ឈៀងមិនដែរគាត់ឥឡូវនិយាយមិនចំចោះចូលគាត់មិនឲ្យគាត់ទិញអើ You want my some freak magnet to hook up your husband you are very pretty You buy one, you buy one, you husband really love you. One for $1 only. Bye. Okay. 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 ញ៉ាំបងតថ្លៃតថ្លៃគាត់និយាយភាសាតថ្លៃគាត់គាត់ជាខ្មែរទៅណាឥឡូវមួយមួយមើលដល់ស្ដាប់គាត់ជាខ្មែរបាទតជាខ្មែរបាត់គេហេងតនេះបផាឈៀងម៉ៃអូបផាឈៀងម៉ៃបផាបផាឈៀងម៉ៃត3 2 1បុប្ផាឈៀងម៉ៃរៀមដឹកអាឡៃហ៊ីអូនរាល់ថ្ងៃពុំភ្លេចឡើយនឹងគ្រាថ្នាំងថ្នមច្រៀងបំពេកេងរួមគ្នាស្ដាយឲ្យសែនស្ដាយយើងបែកគ្នាហើយឈៀងម៉ៃអូនអើយសូមមិនកុំបែកចិត្តពីបងស្រស់អើយសែនស្រស់រៀមនឹកស្រណោះគ្រាដែលធ្លាប់បីត្រកងពេលលូនងួនតឹងបងដោះកែលអងឯខ្នងសូមកុំបែកចិត្តអានិតបងផង
គូជីវិតគេថាគេថាអីអាយឆ្កួតដាក់ជើងតែឯងតែយើងតែយើងតែយើងនិយាយថាមិនតែយើងចេះបត់ទាំងអស់ហ្នឹងខ្ញុំរៀនតាមទូរស័ព្ទតកងលម៉កតកងឡានគាត់ចាក់ស្ដាប់លោកនិយាយបានចាក់ទៅគ្នាបានតែមើលឯងមុខអីចឹងទៅជួយជ្រៀងតាចឹងបានដងហ៊ានដងជួយមិនខកបានជួយមិនខកមើលភាសាអីនិយាយនិយាយថានិយាយភាសាថៃបរុបរុបដែរតែគាត់ចេះបានច្រើនបានភីសួយជួយស៊ឺនងអានឹងឃ្លួយនឹងអាននឹងដុល្លារជួយស៊ឺនងអានឹងម៉ៃមីសិនតាំងបៃនឹងលៀនភីសួយជួយស៊ឺនងអានឹងខុនឡជួយស៊ឺនងអានឹងម៉ៃមីសិនតាំងបៃនឹងលៀនណាខុនចាំដល់ពេលដែលយើងរៀនចប់មហាវិទ្យាល័យរៀនខាងបទជំនាញហើយតាំងហ្នឹងយើងមានចង់ផ្លប់គិតថាចង់លុបអីគេតែគួរថាលើឧទាហរណ៍ថាឥឡូវមួយមានលទ្ធភាពកំងហោចាក់បងចាក់ចិត្តយកសំប្រាក់មកលក់មកឲ្យទេសចរខ្មែរយើងនេះបាទទេសចរម៉ាឡេទៅខ្មែរយើងនេះសំប្រាក់គេថាអ្វីដែលយើងអត់ពាន់មាននៅក្នុងទីផ្សារយើងហ្នឹងអ្វីដែលយើងអត់ពាន់មានសម្រាប់ញៀវទេសចរដូចជាខ្លួនយើងមានប្រាក់ដាក់គូតកតយើងមានប្រាក់ដាក់ឧបផលប្រាក់ដាក់ចានបរិយអីអីអីគេអត់តែគេថាអត់មានគេគិតថាចង់ផលិតអាហ្នឹងឬក៏មកហោចាក់ឲ្យគេផលិតឲ្យយើងមកលក់នៅក្នុងខ្មែរវិញយើងទៅគេថាលក់ទៅដល់បងទេហើយទៅទិញមកអ្វីគឺផលិតជាចំជៀនឬក៏កងដៃឈើកងដៃឈើថ្នោតបាទក្លំបើក្លំ7ធ្វើពីធ្វើពីឈើធ្វើពីដើមថ្នោតធ្វើពីអ្វីអ្វីដែលនៅបាទជារបស់ខ្មែរសិប្បកម្មខ្មែររាល់ថ្ងៃអត់សូវមានអ្នកលក់កងដូចជាចំជៀនដូចជាកងដៃអ្វីអត់សូវមានអ្នកលក់ទៅបាទចាអអ្វីទៀតដែលយើងគិតថាថ្ងៃក្រោយឥឡូវក្រៅពីទិញណាមកតែជួញញៀវជាកាយមានចង់ធ្វើអីផ្សេងអត់ពុទ្ធិថាឥឡូវយើងធ្វើកាយខែ high season ទៅខែ low season យើងអត់មានញៀវទេបាទតែតាំងពីហ្នឹងគេធ្វើអីអូជួយជួយអីអាជីវករអីជំនួយអីរកស៊ីអីអាជីវករអីដើម្បីប្រចាំខ្លួនឯងខ្ញុំជួយក្រៅពីអត់មានភ្ញៀវខ្ញុំជួយធ្វើការប៉ាម៉ាក់ដូចជាជួយខ្ញុំឡើងជួយខ្ញុំឡើងពីខ្ញុំឡើងបាទធំបើធំឡើងបើពេលអត់មានភ្ញៀវចេះខ្ញុំធ្វើការគូគំនូរជាមួយបងរបស់ខ្ញុំបាទបាទបាទខែអត់ភ្ញៀវជួយគូប៉ាម៉ាក់ខែមានភ្ញៀវបើសិនជាក្មួយថ្ងៃក្រោយមានលុយមកចង់ធ្វើអ្វីសិនខ្ញុំបើកូនដីសម័យរបស់ខ្ញុំបើគោមណងបើមានលុយខ្ញុំសង់ផ្ទះឲ្យប៉ាម៉ាក់ហើយទិញឡានឲ្យប៉ាម៉ាក់រស់នៅស្រួលជំនួយជំនួយហ្នឹងដឹងតែជួយអត់មានលុយអត់មានលុយតែតែតែខ្ញុំឯងចង់បកកងនៅជំនួយអ្វីគឺការអីចង់ធ្វើជាវលីជាមេធាវីជាដុកទ័រជាតាហានខ្ញុំចង់ខ្ញុំមកតែចង់ធ្វើអីនេះបើសិនជាខ្ញុំមានសមត្ថភាពឬក៏មានថាវិការខ្ញុំបើក
ហាងលក់ផលិតផលផលិតផលខ្មែរណាលក់គ្រឿងអនុស្សាវរីយ៍បាទបាទបងមានជំរឿនច្រើននៅក្នុងជីវិតត្រូវហើយបងគួរបើវាជំរឿនបាទដោយតែបងបើកុំទៅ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 តែខ្លាចយើងមិននឹកស្មានថាក្មេងខ្មែររបស់យើងនៅច្រើនតែអត់ទាន់មាន Facebook ណាស់នេះយើងអរគុណ Facebook មែន Facebook ថាធ្វើឲ្យយើងក៏វិបត្តិគុណសម្បត្តិដើមតំគ្នាបាទនៅក្នុងសង្គមសំខាន់យើងជ្រើសរើសយកតែចំណុចល្អល្អរបស់សង្គមមកអនុវត្តមកគិតចូលក្នុងខ្លួនធម្មតាអ្វីដែលគុណសម្បត្តិគុណវិបត្តិដើមតំគ្នាបាទនៅលើលោកនេះតែបើយើងយកតែទោះខ្ញុំមកនិយាយវិញបើយើងចូលតែចំណុចល្អគិតតែវិជ្ជមានគិតតែរឿងល្អយើងនឹងរុងរឿងជីវិតយើងនឹងមានកិរិយាសក្ដិបាទគិតអ្វីអវិជ្ជមានបាទគុណ Facebook វាមានគុណសម្បត្តិមានគុណវិបត្តិបាទវាដំគ្នាដែរណាចាំឲ្យឲ្យហេងមើលគេហេងម្ដងហេងណាហើយហេងក្រោយពីធ្វើមកកតិកាយជួយភ្ញៀវតែក៏មានគេកាយល្បីខ្លាំងណាស់កាយ Grade A វាណាហើយចុះឥឡូវក្រោយពីធ្វើកាយមានដំណឹងមិនចង់ទៅផ្សេងផ្សេងអត់ចង់បើកហាងអាហារហាងកាយភោជនីយដ្ឋានបាទភោជនីយដ្ឋានឲ្យកាយដែរឲ្យភ្ញៀវទៅចរដែរបាទអូខេចឹងមកថាគាត់នៅក្មេងខ្ញុំចង់ដឹងគាត់ជួលដឹងកម្រិតណាហើយពេលដែលយើងឥឡូវនេះថ្ងៃនេះពូមីងបងប្អូនជាច្រើនហើយសាក់ស្អីចុះពេលដែលយើងបំពាក់ចង់ប្រាបំពាក់អាវុធឲ្យគាត់បំពាក់ការអប់រំចំណេះវិជ្ជាការសិក្សារៀនសូត្រចឹងពេលដែល4ឆ្នាំឬក៏8ឆ្នាំបន្ទាប់ពីគាត់រៀនចប់យើងសួរគាត់ម្ដងទៀតបាទតើបន្ទាប់ពីគាត់បានបំពាក់អាវុធបំពាក់ចំណេះដឹងបំពាក់វិជ្ជាជីវៈឲ្យគាត់ហើយណាតើគាត់បែកកំណត់ហើយគាត់មានកំណត់ច្នៃប្រឌិតអ្វីថ្មីសម្រាប់ខ្លួនគាត់ចឹងមិនចាំចង់បង្ហាញថាឥទ្ធិពលនៃការសិក្សារៀនសូត្រយល់ទេពូមីងបងប្អូនយល់ហើយក្មួយចាឥឡូវក្មួយឆ្លើយប៉ុណ្្នឹងឯងអាហ្នឹងវីដេអូបងខេធុនមួយមានហើយអញ្ចឹងពេល8ឆ្នាំក្រោយឥឡូវក្មួយអាណៈទី9 9អញ្ចឹង3ឆ្នាំក្រោយចាប់ទី12អញ្ចឹង7ឆ្នាំក្រោយពូនឹងសួរម្ដងទៀតអញ្ចឹងតាក្នុងរយៈពេល7ឆ្នាំព្រោះយើងអត់ឥឡូវខ្ញុំជួយនេះគឺជួយធនធានមនុស្សអភិវឌ្ឍធនធានមនុស្សអញ្ចឹងវាប្រើពេលដើម្បីទទួលបានផ្លែផ្កាណាហើយដូចពូបាននិយាយមិនបាច់តបស្នងសងគុណអ្វីមកពូទេការតបស្នងសងគុណពូគឺមានបែបមួយគត់គឺធ្វើជាមនុស្សល្អនៅក្នុងសង្គមហើយមើលថែប៉ាម៉ាក់ធ្វើជាមនុស្សស្រឡាញ់បងប្អូនស្រឡាញ់គ្នាដូចពូជួយគឺជួយទាំងពីរដើម្បីកុំឲ្យមានការចំណែនគ្នាអញ្ចឹងយើងត្រូវស្រឡាញ់គ្នារាប់បានគ្នាយល់ទេហើយធ្វើជាមនុស្សល្អក្នុងសង្គមហើយបន្ទាប់ពីហ្នឹងទៅជួយអ្នកដទៃដែលគេខ្វះខាតយល់ទេហ្នឹងហើយហ្នឹងហើយគឺជាការតបស្នងរបស់ការពុំអត់សំកាត់ប្រសាបាទបងបន្ទាប់ពីគាត់មកបានចំនួនមកចំនួនខ្លះគាត់សុំលុយម៉ាក់420,000គាត់ទិញនំទៅចែកមិត្តភក្តិគាត់នៅក្នុងសាលាបាទនៅក្នុងសាលារៀនរបស់គាត់នៅខេត្តគាត់បានគាត់ហ្នឹងបាទអីបាទអីឃ្លីបវីដេអូហ្នឹងខ្ញុំយូរហើយអត់ទេឃ្លីបវីដេអូហ្នឹងគឺមិនសមមិនញ៉ាំឯងគឺមិនសមមិនញ៉ាំឯងបន្ទាប់ពីគាត់មានឱកាសមានលទ្ធភាពហ្នឹងឯងមានលទ្ធភាព
បាទបន្តិចបន្តួចគាត់ឆ្លាញ់មិត្តភក្តិគាត់ទិញនំយកទៅចែកម្លែកមិត្តភក្តិនៅក្នុងសាលាទិញនំជូនលោកគ្រូទៀតអញ្ចឹងនេះជាការដឹងគុណមួយផងដែរសូមអរគុណមែនតើហ្នឹងហើយហ្នឹងគឺបន្តទៅមើលល្អហ្នឹងអញ្ចឹងពូអត់មានអ្វីជួយច្រើនទេគឺមានតែការបំពាក់សិក្សារៀនសូត្រពូមានមហាជនក៏ដូចជាសប្បុរសជនច្រើនបានជួយហើយអញ្ចឹងគឺពូគឺជួយផ្ដោតលើការសិក្សាសាលាឯកជនសម្រាប់បច្ចុប្បន្នយើងរើសហើយអញ្ចឹងបន្ទាប់ពីហ្នឹងថ្ងៃអនាគតយើងនឹងរើសសាកលវិទ្យាល័យឬមហាវិទ្យាល័យណាដែលយើងចង់រៀនហើយនឹងពូជួយសម្ភារៈសិក្សាក៏ដូចជាជួយជាប្រចាំខែតែមិនឲ្យសិក្សារៀនសូត្រឲ្យដល់ចប់ចង់ចប់ដើមណាអាហ្នឹងគឺពូជួយប៉ុណ្ណឹងអត្តភាពណាខាងរៀនហើយកាលតែមិនប្រឹងរៀនសិក្សារៀនសូត្រសញ្ញាសញ្ញាជាមួយនឹងទៅបងសញ្ញាបងហ្នឹងហើយតែមិនប្រឹងរៀនឲ្យបានលេខ1មើលរៀនឲ្យប៉ាកែបាទណាប្រឹងរៀនប៉ាកែថ្ងៃក្រោយពូធ្វើប៉ាសពតឲ្យមកទៅក្រៅប្រទេសទៅក្រៅប្រទេសខ្ញុំសូមសន្យាជាមួយលោកអុកញ៉ាឌួងឆៃថាខ្ញុំនឹងខិតខំប្រឹងរៀនសូត្រធ្វើយ៉ាងម៉េចរៀនឲ្យបានលេខ1នៅក្នុងសាលាក្នុងថ្នាក់បាទបាទបាទមានអីទៀតតើមានអីចង់និយាយទៅកាន់លោកអុកញ៉ាក៏ដូចជាប្រិមិត្តកំពុងចូលទស្សនាច្រើនខ្ញុំសូមអរគុណដល់ប្រិយមិត្តឬក៏នឹងអ្នកគ្រប់គ្រងរបស់ខ្ញុំក៏ដូចជាលោកអ៊ំលោកយាយពូមីងដែលខំតាមដាននិងនិយមមើលការ live ផ្ទាល់របស់ពូ K01 ក៏ដូចជាមើលគ្រប់គ្រងរបស់ខ្ញុំបាទខ្ញុំសូមអរគុណដល់ទស្សនិកជនឲ្យមានសុខភាពល្អអាយុវែងសូមឲ្យរកស៊ីទៅទៀតតើទួលទានមានបានជារៀងរហូតតទៅហើយត្រឹមត្រូវអរគុណបច្ចេកទេសបាទនេះចុងក្រោយជាចុងក្រោយខ្ញុំសូមថ្លែងអំណរគុណដល់សម្ដេចព្រឹទ្ធកតិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនដែលបានជួយលើកទឹកចិត្តក៏ដូចជាការឧបត្ថម្ភនៅក្រុមប្រឹក្សារបស់ខ្ញុំបាទខ្ញុំសូមអរគុណដល់ជ្រះជ្រៅដល់សម្ដេចនឹងណាបាទនឹងឲ្យមានលោកតាឈឿនមានតានឹងលោកតាខិតឈឿនដែលជាម្ចាស់អាហារអាចារ្យផ្សារ KC ហើយនឹងលោកអុកញ៉ាឌួងឆៃនិងសប្បុរសជនផ្សេងទៀតបាទនឹងលោកប៉ាជាតិនិងអ្នកម៉ាក់សៀវលីសូមអរគុណច្រើនសូមអរគុណដល់ជ្រះជ្រៅបាទនឹងលោកយាយបាទនឹងលោកយាយយ៉ាងដែលបានផ្ដល់ជំរោគមុនគេខ្ញុំសូមអរគុណដល់ជ្រះជ្រៅចំពោះការឧបត្ថម្ភនិងការរៀនសូត្ររបស់ខ្ញុំខ្ញុំសូមអរគុណដល់ជ្រះជ្រៅសូមឲ្យលោកទទួលទានរូស៊ីមានបានសូមឲ្យមានសុខភាពល្អអាយុវែងនឹងមានសម្រាប់កាន់តែស្អាតចុងក្រោយបាទតាហេបាទតាចុងក្រោយមានអីថ្លែងដល់គុណបាយដល់បងប្អូនជាចុងក្រោយខ្ញុំអរគុណដល់អ៊ូតាគិតឈឿនហើយនឹងលោកយាយបាទលោកយាយហើយនឹងលោកអុកញ៉ាលោកអុកញ៉ានឹងគឺនឹងលោកអុកញ៉ាឌួងឆៃនឹងអ្នកជំទាវអញ្ចឹងលោកប៉ាជាតិហើយនឹងម៉ាក់ប្រិមិត្តទាំងអស់សប្បុរសជនទាំងអស់បាទសប្បុរសជនទាំងអស់ដែលបានជួយឧបត្ថម្ភក្នុងរសាយខ្ញុំបាទបាទ
ឧបត្ថម្ភដល់គ្រូសាស្ត្រខ្ញុំបាទបាទហើយអ្នកអ្នកមើលបាទហើយអរគុណដល់ភ្ញៀវទេសចរអាស៊ីអេអាសិង្ហបុរីកាត់ម៉ាឡេដែលជួយថតបងខ្ញុំបានល្បីក៏ក្រើនតែទៅណាបងណាបាទទេសចរម៉ាឡេស៊ីបាទទេសចរម៉ាឡេស៊ីដែលគាត់ថតវីដេអូហ្នឹងបាទបាទនឹងឲ្យសុខភាពល្អសំណុកសុខសบายទាំងអស់គ្នាទៅអានេះណាបាទអឺប្រិមិត្តឪពុកម្ដាយបងប្អូនទាំងអស់គ្នាដែលកំពុងតាមដាននៃការ live នេះតិចទៀតខ្ញុំនឹងឲ្យគ្រូសាស្ត្ររបស់ឪពុកម្ដាយរបស់គាត់បាទមានសម្ភារៈសិក្សាអំប្រឹងរៀនបាទមានកតាបមានសម្ភារៈសិក្សាគ្រប់មុខផងដែរបាទត្រៀមនឹងចូលសាលាថ្មីហើយនៅក្នុងនេះបាទលោកញ៉ាក៏មានជាស្រោមសម្បត្តិជូនទៅដល់បាទទាំងពីរអ្នកផងដែរបាទអរគុណច្រើនបាទអរគុណតិចដងមីក្រូថ្មីបាទអូអញ្ចឹងមកអញ្ចឹងបាទបានតែមីក្រូមួយក៏បានសុវ័យចិត្តតបងដៃជាអាណាព្យាបាលរបស់កូនផ្ទាល់មានអ្វីចង់ថ្លែងអំណរគុណដល់លោកញ៉ាក៏ដូចជាសប្បុរសជនទាំងអស់ដូចជាប្រិមិត្តដែលបានគាំទ្រកូនបងហើយនិងបងផ្ទាល់បាទបាទសូមថ្លែងអំណរគុណដល់លោកញ៉ាបាទនិងលោកជំទាវបាទហើយជាពិសេសក៏ថ្លែងដល់សម្តេចយុវហើយនិងលោកជំទាវគតិប្រតិបណ្ឌិតប៊ុននីប៊ុនរនីហ៊ុនសែនបានជួយជាសប្បុរសជនដល់កូនចៅចៅព្រមទាំងខ្ញុំបាទបាទហើយនឹងសប្បុរសជនហើយក៏អរគុណដល់ម្ចាស់ផ្សារខេស៊ីដែលជាលោកតារបស់កូនកូនទាំងពីរបាទដែលឆ្លងរាប់បានដូចជាចៅហើយក៏នឹងមិត្តភក្តិជាតិហើយនឹងទាំងភរិយាហើយបាទសប្បុរសជនទាំងអស់ដែលបានជួយគ្រប់គ្រងដល់កូនកូនខ្ញុំបាទខ្ញុំបាទអរគុណបាទអរគុណមែនទែនបាទអរគុណណាស់បាទជម្រាបបាទអឺប្រិមិត្តឪពុកម្ដាយបងប្អូនទាំងគ្នាយើងចាំឲ្យបងស្រីដែលជាអាណាព្យាបាលរបស់កូនទាំងពីរនេះបន្តមកទៀតជាចុងក្រោយមួយទៀតគឺជួបជាមួយលោកអុកញ៉ាដើម្បីលោកអុកញ៉ាបាទថ្លែងទៅដល់ប្រិមិត្តឪពុកម្ដាយបងប្អូនទាំងគ្នាប្រិមិត្តឪពុកម្ដាយបងប្អូនលោកពូលោកអ៊ំលោកតាលោកយាយបាទនេះគឺជាក្មេងដែលយើងទទួលបានល្បីពីនៅបណ្ដាញសង្គម Facebook ទាំងជាង10ភាសានៅក្នុងនោះយើងសង្កេតឃើញថាបាទសារព័ត៌មានជាតិទាំងប្រទេសថៃទាំងប្រទេសវៀតណាមអូប្រទេសចិនក៏ផងដែរអូអង្គញាបងនេះត្រូវបានខាងសារព័ត៌មានប្រទេសចិនខាងប៉េកាំងនឹងយកគ្រូនឹងយកគាត់ទៅឡើងទូទាស់នៅប្រទេសចិនតែម្ដងនេះក៏ជាមោទនភាពរបស់ខ្មែរយើងដែរបាទបាទបាទគេរៀបចំធ្វើឲ្យណាបាទគេរៀបចំឲ្យទាំងអស់បងបាទនឹងចឹងជួបជាមួយនឹងបងស្រីមានអីចង់ថ្លែងអំណរគុណមិញបានទាំងស្រោមសម្បត្តិពីការស្រោមសម្បត្តិនេះក៏ស្រោមសម្បត្តិបងប្អូនបងៗទាំងពីរនាក់បាទបន្ទាប់ពីលោកញ៉ាជួយកូនបងស្រីចូលសាលារៀនចាប់ពីពេលនេះទៅរហូតដល់ចប់បញ្ញាបត្រផ្ទាល់ផងដែរមានអីថ្លែងអំណរគុណដល់លោកញ៉ានិងបងស្រីជំទាវក៏ដូចជាសប្បុរសជនទាំងអស់ក៏ដូចជាប្រិមិត្តទាំងអស់គ្នាផងដែរចាជាដំបូងក៏ខ្ញុំសូមថ្លែងអំណរគុណដល់សប្បុរសជនទាំងអស់ជាដំបូងជាពិសេសគឺសម្ដេចបតិកណ្ឌិតប៊ុនរនីហ៊ុនសែនចាលោកក៏ជួយមើលកូនចៅទុកលំបាកជារាជទាំងអស់ហើយទី2ក៏អរគុណដល់លោកអុកញ៉ាដួងឆាយចានិងលោកជំទាវចាដែលជួយជុំជ្រែងឲ្យកូននាងខ្ញុំរៀនដល់ទីបញ្ចប់ហើយទី
3ក៏អរគុណដល់លោកប៉ាកិតឈឿនចាគាត់ជួយឧបត្ថម្ភដល់គ្រួសារនាងខ្ញុំមែនតែនចាគាត់ជួយជ្រោមជ្រែងខ្លាំងមែនតែនក៏ចាចាអរគុណដល់ទាំងពីរទាំងភរិយាគាត់និងលោកគឺឈឿនចាទាំងក្រុមគ្រួសារចាចាទាំងអស់ហើយទី2ក៏អរគុណដល់បងប្រុសជាតិម្ចាស់ហាងនំប៉ាវ168ចាអរគុណមែនតើអរគុណជាទីស្រឡាញ់ហើយក៏គោរពមែនតើចាអរគុណចាហើយនឹងអរគុណដល់ទស្សនិកជនទាំងអស់ដែលគ្រប់គ្រងដល់ក្រុមគ្រួសារកូនខ្ញុំហើយក៏ជួយគ្រប់គ្រងជំរុញកូននាងខ្ញុំឲ្យកូននាងខ្ញុំបានរៀនដល់ជ្រៅជ្រះចាសូមអរគុណមែនតើថ្លែងអំណរអរគុណមែនតើមានអារម្មណ៍ថារំភើបមែនតើដែលបានមកជួបលោកអុកញ៉ាចាហើយក៏ក្តុកក្តួលរំភើបខ្លាំងមែនតើមិនអាចនិយាយបានចាអរគុណចាអរគុណច្រើនប្រិមិត្តអស់គ្នាបាទដោយសារបងស្រីបងប្រុសគាត់មិនសូវប៉ិននិយាយបានទេអញ្ចឹងជាចុងក្រោយអុកញ៉ាបងមានអីនិយាយទៅកាន់ប្រិមិត្តទាំងអស់គ្នាដែលកំពុងទស្សនាបាទជាចុងក្រោយក៏សូមអរគុណពុកមីងបងប្អូនទាំងអស់គ្នាដែលតែងតែគាំទ្ររូបខ្ញុំបាទនិងក្រុមគ្រួសារហើយជាពិសេសក៏ចង់គូសបញ្ជាក់ថាពេលដែលពួកគាត់រៀនចប់មហាវិទ្យាល័យយើងនឹងសម្ភាសគាត់ម្ដងទៀតឬក៏យើងអាចសម្ភាសគាត់តាមដានសកម្មភាពគាត់ជារៀងរាល់សប្ដាហ៍រៀងរាល់ខែតើតើគាត់នឹងផ្លាស់ប្ដូរខកខ្វាត់គំនិតពេលដែលយើងបំពាក់ឲ្យគាត់មានការសិក្សាបាទរៀនសូត្របានត្រឹមត្រូវនិងមានទិសដៅត្រេនីស័យត្រឹមត្រូវសម្រាប់ជីវិតពួកគាត់ហើយពេលនោះគាត់នឹងអាចស្ដារស្ថានភាពជីវភាពគ្រួសាររបស់គាត់ដោយខ្លួនឯងបាទពីព្រោះខ្ញុំចង់ឲ្យមនុស្សមានការប្រឹងប្រែងនៅខ្លួនឯងបាទហើយក៏សូមអរគុណដល់សម្ដេចកទេប្រិទ្ធបណ្ឌិតបាទដែលបានកោតសរសើរបាទសន្តោសដែលបានថ្លែងអរគុណដល់រូបខ្ញុំបាទតាមរយៈលោកជំទាវបាទនៅក្នុងការកាកបាទក្រហមកម្ពុជាបាទសូមអរគុណក៏សូមអរគុណដល់ពុកមីងបងប្អូនអស់គ្នាដែលបានតាមដានការ live នេះតាមពីដើមមកចប់ក៏ជាពិសេសក៏អរគុណដល់បងខេសុន1បាទដែលបាននាំប្អូនប្អូនក៏ដូចជាភរិយាបងខេសុន1ដែលបានសម្របសម្រួលក៏ដូចជាបាននាំគួយគួយធ្វើដំណើរមកកានការយាល័យរបស់ខ្ញុំដើម្បីធ្វើការជួបដើម្បីបានសម្ដែងសម្មាជួយពួកគាត់ហើយក៏សង្ឃឹមថាពុកមីងបងប្អូនអស់គ្នានឹងបន្តវិជ្ជមានផលវិជ្ជមាននឹងគិតអ្វីល្អល្អសម្រាប់សង្គមជាតិរបស់យើងហើយក៏សូមឲ្យអ្នកដែលគិតមិនវិជ្ជមានសូមយកការ live របស់ខ្ញុំនេះយកទៅការវិភាគការនិយាយមុននេះទៅពិចារណាបាទអញ្ចឹងក៏អរគុណអត់មានមតិយោបល់បន្ថែមទេអញ្ចឹងឲ្យបងខេសទី1ដើម្បីបញ្ចប់បាទនៃការ live នេះចាស់បាទប្រិមត្តឪពុកម៉ែបងប្អូនលោកពូលោកអ៊ំលោកតាលោកយាយទាំងអស់គ្នាបាទ K01 ក៏សូមបាទខន្តីអភ័យទោសរកមកឆ្កងដោយពីការណាមួយផងដែរហើយក៏ដោយសារប្រិមត្តកំពុងតែចូលមើលកាន់តែច្រើនអញ្ចឹងក៏ជំនួសមុខឲ្យក្រុមគ្រួសារបងស្រីហើយក៏ក្រុមគ្រួសារបងប្អូនប្រុសសាលីក៏សូមថ្លែងអំណរគុណទៅដល់សម្តេចកទេប្រិមត្តអរនីហ៊ុនសែនបាទក៏ដូចជាសម្តេចនាយករដ្ឋមន្ត្រីហ៊ុនសែនបាទហើយក៏ដូចជាលោកញ៉ាបាទដួងឆាយក៏ដូចបងស្រីជំទាវបាទនិងបងប្រុសខិតឈឿនហើយនិងក៏ដូចជាបងជាតិហើយនិងសប្បុរសជនទាំងអស់ក្នុងស្រុកក្រៅស្រុកបាទព្រមទាំងប្រិមិត្តឲ្យគ្រប់គ្រងនេះខេសុន1ចំនួនមកឲ្យគ្រួសារគាត់ក៏សូមជូនបុណ្យជូនកុសលទៅសម្តេចកទេប្រិមិត្តហើយនិងក៏ដូចជាបងញ៉ាដួងឆាយសប្បុរសជនទាំងអស់ជួបផ្ទះតែសេចក្តីសុខពុតពរបុណ្យកាអាយុវណ្ណៈសុខៈពលៈកំបីឃ្លីឡាយហើយបុណ្យកុសលមហាបុណ្យនេះក៏សូមចែកជូនទៅដល់ញាតិទាំងឡាយម្ដាយទាំងបរិសទាំងស្ត្រីចូលបាននៅប្រយោជន៍បាននៅក្តីសុខចូលចម្រើនពុទ្ធសាសនាចូលកុំឲ្យមានរោគឲ្យបាននៅសេចក្តីសុខព្រមទាំងញាតិទាំងឡាយគ្រប់គ្នាបាទទាំងបងញាទាំងសម្ដេចទាំងសប្បុរសជនទាំងអស់ទាំងប្រិមិត្តទាំងអស់គ្នាផងដែរគណៈពេលនេះខ្ញុំបាទខេសុន1បងប្អូនប្រុសសាលីរួមជាមួយនឹងលោកញានិងបងស្រីជំទាវក៏សូមអរគុណសូមគោរពលា